ជម្រាបសួរខ្ញុំបានមនអៃសភារាជម្រាបសួរអ្នកខ្ញុំចនិកាក៏សូមលំអរការជម្រាបសួរសម្តេចឯកឧត្តមលោកជំទាវរដ្ឋសេនានាងកញ្ញាក៏ដូចជាពុកម៉ែបងប្អូនទាំងអស់ជាទីគោរពនិងជាទីមេត្រីវត្តជភាសាយថ្មីជាមួយនឹងកម្មវិធីអាចកំបាំងក្រៃឆាតតារាតែជាមួយនឹងកម្មវិធីរបស់យើងផងដែរក៏តែងតែមានការផ្សាយបន្តជូននៅរៀងរាល់ថ្ងៃសៅរ៍វេលាម៉ោង7ដល់ម៉ោង8ក៏ដូចជាមានការចាក់ផ្សាយឡើងវិញនៅរៀងរាល់ថ្ងៃអាទិត្យនៅតាមពេលវេលានិងម៉ោងដដែលផងដែរបាទដូចលោកអ្នកបានដឹងហើយសម្រាប់កម្មវិធីរបស់យើងគឺតែងតែអញ្ជើញជាមួយនឹងតារាកិត្តិយសដែលមានឈ្មោះបោះសម្លេងនឹងល្បីតែនៅមកចូលរួមកម្មវិធីរបស់យើងដើម្បីសម្ភាសន៍ក៏ដូចជាចង់ដឹងរឿងរ៉ាវផ្សេងៗពីក្រោយក្នុងវងសិល្បៈហើយសម្រាប់ថ្ងៃនេះក៏យើងមានវត្តមានចូលលក្ខណៈចង់កំពុងដែរព្រោះគាត់ពីល្បីមែនតើគឺគ្រប់ជំនាញតែម្ដងបាទពិធីការពីពិធីការនីវិតារាបង្ហាញម៉ូតារាចម្រៀងហើយតារាសម្ដែងទៀតចាសម្រាប់បងប្អូនទាំងអស់គ្នានៅពេលដែលបានទស្សនាថាអូក្នុងកម្មវិធីរបស់យើងក្នុងសប្ដាហ៍នេះណាប្រកបជាមានការងឿងឆ្ងាយថាអូហេតុអីក៏ស្លៀកពាក់រៀងចម្លែកចាសជាលក្ខណៈបែបប្រពៃណីខ្មែររបស់យើងព្រោះថានៅគៀកថ្ងៃឯងឥឡូវនេះគឺបិណ្ឌប្រាំថ្ងៃអញ្ចឹងនៅសល់តែប្រមាណថ្ងៃទៀតទេនឹងចូលមកដល់ក្នុងការពិធីបុណ្យគេហៅថាបុណ្យភ្ជុំបិណ្ឌចាសភ្ជុំធំតែម្ដងចាសដែលជាបុណ្យប្រពៃណីជាតិខ្មែររបស់យើងផ្ទាល់តែម្ដងគឺកញ្ញានីកាស្លៀកពាក់បែបប្រពៃណីខ្មែរអញ្ចឹងស្អាតម្យ៉ាងដែរច្បាស់មិនបាត់ដែរគឺអត់តមន្តើព្រោះថារវល់ជាមួយនឹងការងារច្រើនប៉ុន្តែនៅពេលដែលបញ្ចប់ជាមួយនឹងការងារនឹងបានទៅវត្តឲ្យបានច្រើនតែម្ដងព្រោះថាឆ្នាំនេះចង់ទៅឲ្យបានច្រើនវត្តចង់ដល់ដល់7វត្តចាព្រោះថាជាធម្មតាណាកូនខ្មែរយើងនៅពេលដែលពិធីបុណ្យចាស់ថាបុណ្យភ្ជុំបិណ្ឌណានៅពេលដែលយើងបានទៅច្រើនវត្តគឺល្អខ្លាំងមែនតើបើសិនជាបានទៅរហូតដល់7វត្តរត់តែពិសេសបាទអញ្ចឹងមានថាថ្ងៃហ្នឹងបិណ្ឌ5ហើយបើកញ្ញានីកាអត់ទៅទៀតប្រហែលជាគេសួររហើយចាដាក់ណាសួររហើយគាត់គាត់មកចាំ5ថ្ងៃគឺកញ្ញានីកាទៅគ្នាយើងនោះចាព្រោះថាពិធីបុណ្យភ្ជុំបិណ្ឌណាគឺជាពិធីដ៏ធំមួយសម្រាប់ប្រពៃណីខ្មែររបស់យើងហើយដែលសំខាន់ក្នុងនាមយើងគឺជាកូនខ្មែរគ្រប់រូបគឺតែងតែទៅវត្តដើម្បីឧទ្ទិសកុសលណាទៅប្រកាន់ទៅដល់ជីដូនជីតារបស់យើងដែលគាត់ចែកឋានទៅទាំង7សណ្ដានផងដែរមានដែរតែបោះបាយបិណ្ឌពេលយប់ឡើងធ្លាប់នឹងខ្ញុំធ្លាប់ព្រោះថាតាំងពីនៅក្មេងមកគឺបោះបានច្រើនមែនតើព្រោះថាចូលចិត្តណាឲ្យតែជិះភ្ជុំបិណ្ឌគុំជីកបោះបាយបិណ្ឌនឹងហ្មងខ្លាចទៅយប់ឡើងខ្ញុំគាត់ថាខ្ញុំអត់ខ្លាចផងគេខ្លាចវិញចាគេខ្លាចខ្ញុំវិញព្រោះថាយប់ឡើងយកមានគ្រឿង make up ព្រោះថាទៅវត្តទៅយកតែ make up មិនកើតចានិយាយលេងទេបាទនីកាទោះជាអត់ make up ក៏ស្អាតដែរចាបាទកម្មវិធីរបស់ខ្ញុំនឹងជួបជាមួយតារាកិត្តិយសនៅបន្តិចទៀតកម្មវិធីរបស់យើងមានដំណើរការបានគឺមានការចូលរួម sponsor ដែលមានដូចជាបាទសូមអរគុណដល់ក្រុមហ៊ុន Yura Property ដែលមានដីឡូលូតល្អៗដែលមានទីតាំងស្ថិតនៅក្នុងខេត្តកំពង់ឃ្មុំចម្ងាយត្រឹមតែ2គីឡូម៉ែត្រពីរង្វង់មូលសិកលវិទ្យាល័យ King 7កំពង់ឃ្មុំឱកាសពិសេសទាំងដីបានមានទាំងដីបានម៉ូតូទាំងដីចំនួន2ឡូនឹងទទួលបានទូរស័ព្ទមួយគ្រឿងឬក៏មានមួយជីភ្លាមភ្លាមទាំងដីចាប់ពី10ឡូឡើងទៅទទួលបានម៉ូតូម៉ាក់សម្រាប់ថ្មីសាឡាងមួយភ្លាមតែម្ដងបាទទំនាក់ទំនងតាមលេខទូរស័ព្ទ02 46 87 46បាទមួយខ្សែទៀតគឺ0974 47 775 នេះខ្ញុំបសុំថែមកគន់ទៅដល់បកកាសបកាសគឺជាភេសជ្ជៈប៉ូវកម្លាំងលេខ1ពីប្រទេសកូរ៉េដែលផ្សំពីយិនសិននិងមានសារធាតុជាច្រើនសម្រាប់ជំនួយរាងកាយនិងខួរក្បាលធ្វើឲ្យរាងកាយមាំមួនកម្លាំងខ្លាំងក្លានិងបង្កើនការចងចាំបសុំមកគន់ដល់ក្រុមហ៊ុនស្រាវិស Special Beer ខ្លាំងជាងគេនិងស្រទន់ជាងគេនេះខ្ញុំបសុំថែមកគន់ទៅដល់ Safe Foam Technology ផ្ដល់នូវការបំពាក់កាមេរ៉ាសុវត្ថិភាពគុណភាពខ្ពស់ល្អឥតខ្ចោះដល់កិច្ចហឋានកន្លែងធ្វើការក៏ដូចជាឃ្លាំងតំណែងផ្សេងផ្សេងសូមអរគុណដល់ហាងលក់សម្ភារៈបំពាក់ Mr. Man ដែលបានឧបត្ថម្ភជាមួយសម្ភារៈបំពាក់បាទអាវសក្តានុពលដើម្បីចូលរួមកម្មវិធីបំពេញជំនាញគ្រប់កម្មវិធីបាទ Mr. Man គឺមានគ្រប់តម្រងតាមដងមិនថា
ចូលរួមកម្មវិធីបន់ប្រជុំបញ្ចូលកម្មវិធីការឬកម្មវិធីផ្សេងផ្សេងទេគឺ Mr. Man គឺមានគ្រប់តម្រងតែម្ដង Mr. Man គឺមានពីរសាខាដែលសាខាទី1ជាប់ជាមួយនឹង Stop Layer និងសាខាទី2នៅខាងក្រៅរងកុនកូរីរំចាហើយនេះខ្ញុំក៏សូមថ្លែងបង្គោលទៅដល់ហាងផាត់មុខ Canic Salon អ្នកបានផាត់មុខធ្វើសក់ដោយរូបនេះខ្ញុំជិះរួចសប្ដាហ៍ផងដែរលោកអ្នកក៏អាចតាក់ទងតាមរយៈទូរស័ព្ទលេខ0987739585និងមួយខ្សែទៀត0923161207ផងដែរចា៎នៅវគ្គនេះសូមសម្រាប់បន្តិចជួបគ្នានៅវគ្គក្រោយជាមួយនឹងតារាកេតយុក្រុមហ៊ុន Majura Property មានលក់ដីឡូល្អៗមានទីតាំងស្ថិតនៅក្នុងខេត្តត្បូងឃ្មុំចម្ងាយត្រឹមតែ2គីឡូម៉ែត្រពីរង្វង់មូលសាកលវិទ្យាល័យហេងសំរិនត្បូងឃ្មុំក្រុមហ៊ុនផ្ដល់ជូនយ៉ាងពិសេសតម្លៃចាប់ពី$2,000ឡើងទៅបងរំលោះដោយគ្មានអត្រាការប្រាក់ទំហំ5m គុណនឹង20m ផ្លូវធំទំហំ16m និង12m មានប្រព័ន្ធលូទឹកនិងភ្លើងស្រាប់មានហាងទំនិញភោជនីយដ្ឋានផ្ទះសំណាក់អាងហែលទឹកនិងតារាងបាល់ទាត់ជាពិសេសស្ថិតនៅក្នុងទីប្រជុំជនជិតសាលាខេត្តត្បូងឃ្មុំក្នុងឱកាសដ៏ពិសេសសម្រាប់អតិថិជនទិញដីចំនួន2ឡូនិងទទួលបានទូរស័ព្ទដៃមួយគ្រឿងឬមាសសុទ្ធមួយជីភ្លាមៗទិញចាប់ពី10ឡូឡើងទៅនឹងទទួលបានម៉ូតូ Zoomer X ដ៏ថ្មីសន្លាងមួយគ្រឿងភ្លាមៗរស់រាន់ឡើងទិញដីបានមាសទិញដីបានម៉ូតូពីក្រុមហ៊ុន Majura Property ស្បងអូយវល់មុខណាបាក់មានប្រសិទ្ធភាពខ្ពស់ក្នុងការបំផាត់ជាតិស្រវឹងតរំទាំងអស់គ្នាបាក់ជំនួយស្មារតីក្នុងការបើកបោកគ្រប់កលៈទេសៈនិងគូក្បាលឲ្យកាន់តែស្វាហាប់បាក់សម្បូរសារធាតុតូរីនរ៉ូយ៉ាល់ជេលីនិងយឹមសិនលេខ1ពីប្រទេសកូរ៉េបាក់លើកពិភេសជ្ជៈពេញកម្លាំងស្រាបៀស្ពេសុលរចនាល្អឥតខ្ចោះពិសាស្រាបៀស្ពេសុលសូមគំភ្លេចស្វែងរកអង្គការក្នុងសម្បកកែដើម្បីឈ្នះទឹកប្រាក់សុទ្ធពី$1រហូតដល់$1,000ស្រាបៀស្ពេសុលខ្លាំងជាងគេស្រទន់ជាងគេសេហ្វូមតិចណូឡូជីការពារសុវត្ថិភាពលោកអ្នកជាមួយកាមេរ៉ាសុវត្ថិភាពតាមរជនគេហដ្ឋាននិងការិយាល័យសូមស្វាគមន៍មកកាន់កម្មវិធីអាចកំបានក្រៅឆាករបស់តារាជាបន្តកម្មវិធីរបស់យើងដំណើរការបានគឺមានការចូលរួមឧបត្ថម្ភពីគណៈសមាគមដល់ក្រុមហ៊ុន Majura Property ដែលមានដីឡូលូល្អល្អនិងមានទីតាំងស្ថិតនៅក្នុងខេត្តកំពង់ឃ្មុំចម្ងាយត្រឹមតែ2គីឡូម៉ែត្រពីរង្វង់មូលសាកលវិទ្យាល័យហេងសំរិនកំពង់ឃ្មុំឱកាសពិសេសទិញដីបានមានទិញដីបានម៉ូតូទិញដីចំនួន2ឡូនឹងទទួលបានទូរស័ព្ទមួយគ្រឿងឬក៏មានជីភ្លាមៗទិញដីចាប់ពី10ឡូឡើងទៅនឹងទទួលបានម៉ូតូម៉ាកសម្មអិចថ្មីសាឡាងមួយភ្លាមទំនាក់ទំនងតាមលេខទូរស័ព្ទ012 46 87 46មួយខ្សែទៀត097 44 77 776ចានៅក្នុងវគ្គនេះផងដែរគឺជាវគ្គមួយដែលជួបជាមួយនឹងតារាកិរិយាហើយសម្រាប់ថ្ងៃនេះគឺជាបិណ្ឌទី5ហើយនៅក្នុងពិធីភ្ជុំបិណ្ឌរបស់យើងដែលហៅថាប្រពៃណីខ្មែររបស់យើងអញ្ចឹងសម្រាប់ថ្ងៃនេះប្រកាសជាបងប្អូនផ្លែអារម្មណ៍ណាព្រោះថាឃើញសៀកជាសុរិមពៈបែបប្រពៃណីចាអ្វីដែលសំខាន់តារាកិរិយាសប្តាហ៍នេះគឺជាតារាអមរូបដែលគាត់មានកម្ពុជាខ្ពស់ model ស្រស់ស្អាតខ្លាំងមែនទែនដូច្នេះដើម្បីកុំឲ្យបងប្អូនទៅទាំងរងចាំយូរទៅជួបជាមួយតារាកិរិយាទាំងអស់គ្នាជម្រាបសួរជម្រាបសួរបាទថ្ងៃនេះមកធ្វើកិច្ចស្វាគមន៍ទៅកាន់ពុកម៉ែបងប្អូននៅក្នុងតាមទស្សនាទីទៅបាទចានេះខ្ញុំអមីមលក៏សូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនដែលកំពុងទៅទស្សនាតាមគេហដ្ឋានផងដែរចាបាទគាត់តែលើកពាក្យអឹងគឺស្អល់ចុះអឹងមីមលចុះ
ប្អូនណាគេបាទគាត់អង្គនីមូក៏ត្រូវជាប្អូនជាមួយនឹងបងតុយបាទគេអង្គរដ្ឋាអង្គរដ្ឋាទីប៉ុន្តែគាត់ថាបើសិននេះយើងនិយាយអង្គរដ្ឋាកម្រមានអ្នកចាំមកព្រោះពេលខ្លះទៅគេភ្លេចឈ្មោះពិតគាត់ហើយទៅតុយតុយតុយចាចាតុយទៅទៅបងប្អូនគាត់គឺមើលស្អាតបងប្អូនទៅឈ្មោះតុយតែអីវិញទៅបើសិនជាត្រៀមគាត់និយាយទៅបងប្អូនខ្ញុំជាមួយឈ្មោះក្រៅណាតុយណយតុយតុយណយហ្នឹងហើយពេលខ្ញុំអត់មានឈ្មោះទេមលហ្នឹងអត់មានចាតួរូបអីហ្នឹងណាអត់មានឈ្មោះក្រៅមានឈ្មោះក្រៅចប់បណ្ដោយដាក់តុងឲ្យទៀតទៅអត់ទេអត់ចាសម្រាប់បងប្អូនទាំងអស់គ្នាចាប់ប្រកាសជាបានស្គាល់រួចមកហើយជាមួយនឹងបងស្រីអឹងនីមលដែលជាប្អូនស្រីរបស់បងប្រុសអឹងរដ្ឋាដែលហៅថាបងតុយណាគឺថាឈ្មោះកាត់មកគាត់អញ្ចឹងសម្រាប់លោកអ្នកទាំងអស់គ្នាប្រកាសជាបានស្គាល់រួចមកហើយវាសំខាន់ចាបងស្រីនីមលក៏គឺជាតារាមួយរូបដែលមានការងារជាច្រើនមែនតើមិនថាជាតារាសម្ដែងពិធីករក៏ដូចជាការងារជាច្រើនទៀតដែលហៅថាដោតម៉ូតអីផ្សេងផ្សេងទៀតចាអញ្ចឹងសម្រាប់បងស្រីនីមលមានការមកមានយ៉ាងខ្លាំងទេបងសម្រាប់វិស័យសិល្បៈនិយាយទៅបើសម្រាប់មកប្រជុំហ្នឹងយើងកាប់ទៅបើសិនជារវល់រវល់ដែរព្រោះដោយសារឥឡូវហ្នឹងបងធ្វើពិធីការនេះនៅស្ថានីយ៍ទូទៅប៉ូលីប្រាំអញ្ចឹងទៅគឺថតបាន4ថ្ងៃហ្មងគឺជាប់គ្នាមួយអាទិត្យហ្នឹងគឺអត់មានទំនេរប៉ុន្តែកាប់ទៅបើចាប់ពីខែនេះទៅយើងតាមពិតយើងស្បាយការងារបើសិនជាចូលដល់ខែ10 11ទៀតប្រជុំហើយគឺការងារសម្បូរមកព្រោះតែខែនេះភ្លៀងសិល្បករសិល្បករនីយើងរៀងសម្ញាក់ដែរព្រោះដោយសារបងអត់ទទួលថតគាត់ទៅអញ្ចឹងមិនសូវមានញើខ្លាំងទេចា៎ជឿថាបងនិមលក៏គាត់ចូលលក្ខណៈបរិហុជំនាញហ្នឹងថតកុនក៏គាត់ថតសំដែងក៏គាត់សំដែង MC ក៏គាត់ធ្វើបានចម្រៀងទៀតចា៎គាត់ថាសិល្បៈរបស់យើងក៏ប៉ុតទៅជាដំបូងមកខ្ញុំដើរម៉ូតទេប៉ុន្តែដោយសារការងារជាសិល្បៈរបស់យើងគឺយើងត្រូវតែវិវត្តព្រោះថាជាងចូលសិល្បៈគឺតែងតែមានបងប្អូនគាត់ផ្សេងគាត់ហៅឈៀងហើយទៅបីយើងឈៀងមិនព្រោះមិនព្រោះកណ្ដោយតែគាត់ចង់ឲ្យយើងបង្ហាញដូចថាវាប្លែកអញ្ចឹងណាអញ្ចឹងក៏បងចាប់អាជីពប៉ុន្តែរហងៃនេះគឺពេលខ្លះឈៀងដូចរលួយបានឈៀងបានច្រើនឈៀងចាដល់ពេលខែអហ្វែរគឺរហូតបានចាគឺខែអហ្វែររោងហ្នឹងក៏ឃើញបងកញ្ញាឆ្នាំបងមុលដែរចឹងចង់ហៅកញ្ញាតំចំបែបនេះកញ្ញាក៏ត្រូវព្រោះថាបងមើលគាត់មិនទាន់មានហ្នឹងហើយអត់ទាន់មានកញ្ញាហ្នឹងត្រូវហ្នឹងទៅចាគឺបងសុនិមួយខាងក្រៅស្អាតមែនតើណហើយបាត់ទៅពោះរៀងរើមុខនិយាយទៅបានទាំងអស់តែម្ដងព្រោះថាជួបគាត់ចលឹកទី2នេះចាព្រោះថាតែតែមានកម្មវិធីមួយអាកាចាចាតែជួបគ្នាការងារលើកទី1ព្រោះថាកាប់ស្គាល់អាកាស្គាល់តាមសំដែងផ្សេងផ្សេងអញ្ចឹងណាមិនថាអត់មានឱកាសធ្វើការជាមួយគ្នាឥឡូវនេះឱកាសលើកទី2ហើយចាបងខ្ញុំស្គាល់បងមូលយូរហើយប៉ុន្តែយើងមិនសូវជាខានជួបគ្នាមួយរយៈដោយសារតែបងមូលមានភារកិច្ចទៅផ្សេងបងទៅមកពីអាមេរិកហ្នឹងហើយចាយេនេះអត់តែខ្ញុំសង្កេតឃើញពីច្រើនអ្នកទៅអាមេរិកមកវិញមានសាច់តែបងមូលទីថៃរៀងបានបងមកជិតមួយឆ្នាំហើយហ្នឹងឬអីមកនេះអើអីមិនស្គមវិញកាប់ពេលបងមកដបងណាចូលកាមេរ៉ាទៅប៉ុណ្ណេះឡើងទៅសែចឡើង director គេផ្សេងផ្សេងពេលចូលទៅគាត់ថាអូអាមូលឲ្យសក់កន្លោទីទៅអញ្ចឹងមកបងហ៊ានប្រសពទៅបងហេតុអីបងជិះទៅស្រុកគេមកវិញច្រើនតែធាត់អញ្ចឹងនិយាយទៅដោយសារយើងទៅស្រុកគេបានន័យថាមួយសប្តាហ៍យើងសម្ដែងតែមួយថ្ងៃទៅពីរថ្ងៃហែហើយតាមផ្ទះគឺបងប្អូនខ្មែរយើងគឺគ្រប់គ្រងសិល្បៈខ្លាំងមែនតើអញ្ចឹងគាត់តែងតែរៀបផារីឲ្យយើងពីមួយ step ទៅមួយ step ព្រោះថាបងទៅមួយ step នេះមួយទឹកអញ្ចឹងយើងសែកយើងហោះទៅ step ផ្សេងអញ្ចឹងគេតែងតែស្វាគមន៍យើងរហូត step អញ្ចឹងអត់ឲ្យមានអីដាក់មកទឹកប្រដូនីសៃផងហើយគ្រឿងក្លែមផងហឺអីមិនឡើងសាច់សើតសើតហ្មងចាចាខ្លាំងអញ្ចឹងបងនិមមកគាត់ទៅតែមកពីប្រទេសអាមេរិកចារយៈពេលមួយឆ្នាំហើយនិយាយទៅបងមកពេលចូលខែ1ហ្នឹងគឺបានមួយឆ្នាំពេលចូលដល់ខែ1គ្រប់មួយឆ្នាំហ្មងចាចុះពេលដែលបងទៅហ្នឹងគឺបងទៅតាមរយៈអីដែរចឹងថាទៅជាការងារឬក៏ទៅគាត់ថាការដើរដំណើរកំសាន្តបើសម្រាប់បងគឺទៅបងទៅឈៀងនៅក្នុងគឺខាងមាន sponsor គេយកយើងទៅទៅឈៀងនៅអាមេរិករយៈពេល3ខែ10ថ្ងៃ
មែនតែកាប់លុយណាកាប់លុយកាប់កាប់តិចតួចដែរណាឥឡូវចាយអស់មួយឆ្នាំហើយចាប្រហែលប្រទេសហើយបងបានទៅចូលរួមសម្រាប់ប្រទេសដែលបងទៅជ្រៀងគឺមានអូស្ត្រាលីដែរបងគេបងទៅបានអូស្ត្រាលីបន្ទាប់មកជប៉ុនហើយអាមេរិកចាដូចចិនយើងមកនិយាយប្រជិនបងទៅបរិហានជូម៉ូដែលផ្សេងតែបើប្រទេសដែលយើងបានទៅជ្រៀងហ្មងគឺ3ប្រទេសឥឡូវនេះគឺចិត្តជុំហើយមានការ sponsor ដើម្បីទៅប្រទេសអូស្ត្រាលីបន្តទៀតទេហ្មងនិយាយចំទៅគឺសម្រាប់ការ sponsor ទៅប្រទេសអូស្ត្រាលីក៏ពិតតាំងពីបងមកដល់ខ្មែរដំបូងគេហៅយកយើងទៅម្ដងទៀតតាំងខែ4នោះប៉ុន្តែដោយសារមានការអាក់ខានអញ្ចឹងណាដោយសារពួកគាត់ខាងនោះធម្មតានៅអូស្ត្រាលីវា state ដែលយើងត្រូវលេងគឺមានតិចជាអាមេរិកដល់ពេលអញ្ចឹងគេបុកអស់ឲ្យ state ដល់ពេលអញ្ចឹងវាអត់មានកន្លែងលេងអញ្ចឹងມັນគេពញាសិនចាគេពញាសិនមិនតែគាត់ថាអត់តន់បរិឆេទច្បាស់ថាទៅខែណាប៉ុន្តែគេមានតាក់ទងមកដែរចាអូយពិសេសមែនតើចាចុះកាំងងារនៅស្រុកខ្មែរបច្ចុប្បន្នបងមានធ្វើអីផ្សេង KPMC មានអីផ្សេងបើសម្រាប់កាំងងាររបស់បងនៅស្រុកខ្មែរបច្ចុប្បន្នហ្នឹងគឺមានដើមមុតគឺមានមួយប៉ុន្តែមួយថ្ងៃទៀតគឺដើរហើយហើយនឹងការងារជាងអហ្វែជាងអីអញ្ចឹងណាហើយពិធីការនីព្រោះឥឡូវបងចូលជាពិធីការនីនៅប៉ុស្តិ៍តានីប៉ូលី5បាទចាទីក្នុងកម្មវិធីអីគេដែរបងអាណាចក្រនារីអូចាព្រោះថានៅក្នុងកម្មវិធីហ្នឹងឃើញមានពិធីការនីច្រើនមែនច្រើនព្រោះថានិយាយទៅបើពិធីការនីដែលប្រចាំហ្មងគឺមាន6នាក់ប៉ុន្តែយើងឆ្លាស់គ្នារហូតណាប៉ុន្តែពេលដែលយើងចូលធ្វើគឺ4អត់ទឹកខែហ្នឹងគឺបងថតច្រើនមែនតើព្រោះខែមុនបងអត់មានពេលឲ្យគេដល់ពេលខែនេះបងតនេជនគឺតម្លាក់ងាយឲ្យគេថតយើងឆ្លាស់គ្នារហូតអញ្ចឹងចាគឺឃើញថាក្នុងការងារបោះបងនិមលណាគឺមានការមមាញឹកទាំងខាងផ្នែកពិធីការនីទាំងការសម្ដែងជា MV ផ្សេងៗគឺប្រកបជាឃើញមុខបងអឹងនិមលរួចមកហើយអញ្ចឹងសម្រាប់ការងារជាខ្សែភាពយន្តផ្សេងៗវិញបងមានការថតជារឿងនៅក្នុងប្រកម្មណាដែរទេនិយាយទៅបើសម្រាប់ខ្សែភាពយន្តបងធ្លាប់បានថតមួយរឿងហើយនៅស្ថានីយ៍ទូរទស្សន៍ពអអប្សរាពេលដែលយើងប្រឡងអប្សរា World Job ហ្នឹងក៏ខាងអ្នកគ្រប់គ្រងគាត់ចង់ឲ្យតួរបស់យើងប្រចាំអប្សរាហ្នឹងគឺថតរឿងបានមួយរឿងចប់ហើយប៉ុន្តែរឿងទី2បងថតឲ្យស្ថានីយ៍ទូរទស្សន៍ CTN ប៉ុន្តែអត់ដឹងមកចេះថតឡើងពីមុនមកជាឡើងក្មេងឥឡូវចង់ចូលរឿងថតឲ្យវាផ្លាស់ឡូយើងមិនអាចទៅស្អាតទៅរហូតទេអញ្ចឹងគឺអត់ចេញហ្មងអត់ចេញហ្មងអត់ចេញមកដឹងថាមកពីមូលហេតុប៉ុន្តែសាច់រឿងហ្នឹងគឺល្អមើលមែនតើតួយើងគឺកំសត់ណាហើយបន្ទាប់ពីបងមកពីអាមេរិកហ្នឹងក៏មានខ្សែភាពយន្តតាក់ទងដែរប៉ុន្តែពេលវេលាវាអត់អំណោយផលព្រោះថាអូនឯងដឹងស្រាប់ពេលយើងថតកុនគឺចំណាយពេលច្រើនណាស់ចាវាអាចកងត្រាតពី3ទៅ6ខែចាអញ្ចឹងបងមានពេលឲ្យអញ្ចឹងក៏បងអត់តន់ទទួលទៅតែយើងនៅតែទទួលចឹងបើសិនជាពេលវេលាអំណោយផលហើយក៏ដូចជាថ្លៃធ្នូអីត្រូវគ្នាអញ្ចឹងណាចានៅទទួលអញ្ចឹងសំខាន់ថ្លៃធ្នូត្រូវគ្នាចាសំខាន់ណាស់ហ្នឹងអូនចាសំពោមកតើបងបាទហើយសម្រាប់ប្រិយមិត្តទូរទស្សន៍អ្នកជួនចង់សាកសួរទៅកញ្ញាបាទនិមលណាហើយជាថាបងស្រីកុំឲ្យគាត់ខឹងអត់អីទេបងស្រីក៏បងអាយុបងអីមែនចាគឺនៅខ្លាច់ខឹងអីណាអត់ទេអត់ទេអត់ទេខឹងខឹងណាព្រោះថាជាកាប៉ុតយើងគេយើងអាយុយើងច្រើនមកតែយើងនៅស្អាតយើងមកតំណាក់ទៀតខ្លួនឯងទៅចាអត់ទេហើយយើងសង្កេតមើលបងនិយាយអញ្ចឹងបងចង់មាក់ងារវិធីកោថានៅក្មេងតែអត់សូវនៅក្មេងចាកាប៉ុតទៅគ្នានៅក្មេងមិនតែបងថាគ្នាថតច្រើនទៅគេសកលអញ្ចឹងតែគាត់នៅស្អាតអញ្ចឹងទាំងពីរនេះគឺស្អាតបងចាអត់ដល់ទាំងខ្ញុំដែរអូស្អាតហើយណាទាំងស្អាតហើយបាទអរគុណច្រើនហើយសម្រាប់ប្រិយមិត្តទូរទស្សន៍អ្នកជួយក៏ដូចជា fan របស់បងនិមលបើសិនជាមានសំណួរចាក់ដោតឬក៏សំណួរចង់សាកសួរបងផ្ទាល់បាទតាក់ទងជាមួយនឹងរឿងរ៉ាវផ្សេងៗប្រចាំថ្ងៃបងសាកសួរនៅលើ comment បាទ
អរគុណច្រើននៅវគ្គនេះសូមសម្រាប់បន្តិចកម្មវិធីរបស់យើងដំណើរការបានក៏មានការចូលរួមឧបត្ថម្ភពីសូមអរគុណដល់ក្រុមហ៊ុន Yura Property ដែលមានដីលោលក់ល្អល្អដែលមានទីតាំងស្ថិតនៅក្នុងខេត្តកំពង់ឃ្មុំចម្ងាយត្រឹមតែ2គីឡូម៉ែត្រពីរង្វង់មូលសកលវិទ្យាល័យហេងសំរិទ្ធកំពង់ឃ្មុំឱកាសពិសេសទិញដីបានមាសទិញដីបានម៉ូតូទិញដីចំនួន2លោនឹងទទួលបានទូរស័ព្ទមួយគ្រឿងឬក៏មានជីព្រៀមព្រៀមទិញដីចាប់ពី10លោឡើងទៅនឹងទទួលបានម៉ូតូម៉ាកសម្បត្តិថ្មីសាឡាងមួយព្រៀមទំនាក់ទំនងតាមលេខទូរស័ព្ទ012 4687 46មួយខ្សែទៀត0974 4776នេះខ្ញុំបសុំផ្លែមកកូនតដាក់មកកាសបកាគឺជាភេសជ្ជៈបើកម្លាំងលេខ1ពីប្រទេសកូរ៉េដែលផ្សំពីយិនសិននិងមានសារធាតុច្រើនសម្រាប់ជំនួយរាងកាយនិងខួរក្បាលធ្វើឲ្យរាងកាយមាំមួនកម្លាំងខ្លាំងក្លានិងបង្កើនការចងចាំកសុំមកកូនដល់ក្រុមហ៊ុនស្រាបៀ Special Beer ខ្លាំងជាងគេនិងស្រទន់ជាងគេនេះខ្ញុំបសុំផ្លែមកកូនតដាក់ Safephone Technology ផ្ដល់នូវការបំពាក់កាមេរ៉ាសុវត្ថិភាពគុណភាពខ្ពស់ល្អអត់ចោះដល់គេហដ្ឋានកន្លែងធ្វើការក៏ដូចជាក្លែងទំនិញផ្សេងផ្សេងនៅវគ្គនេះសូមសម្រាប់បន្តិចជួបគ្នានៅវគ្គក្រោយក្រុមហ៊ុន Majura Property មានលក់ដីឡូល្អល្អមានទីតាំងស្ថិតនៅក្នុងខេត្តត្បូងឃ្មុំចម្ងាយត្រឹមតែ2គីឡូម៉ែត្រពីរង្វង់មូលសកលវិទ្យាល័យហេងសំរិនត្បូងឃ្មុំក្រុមហ៊ុនផ្ដល់ជូនយ៉ាងពិសេសតម្លៃចាប់ពី2000ដុល្លារឡើងទៅបងរំលោះដោយគ្មានអត្រាការប្រាក់ទំហំ5ម៉ែត្រគុណនឹង20ម៉ែត្រផ្លូវធំទំហំ16ម៉ែត្រនិង12ម៉ែត្រមានប្រព័ន្ធលូទឹកនិងភ្លើងស្រាប់មានហាងទំនិញភោជនីយដ្ឋានផ្ទះសំណាក់អាងហែលទឹកនិងតារាងបាល់ទាត់ជាពិសេសស្ថិតនៅក្នុងទីប្រជុំជនជិតសាលាខេត្តត្បូងឃ្មុំក្នុងឱកាសដ៏ពិសេសសម្រាប់អតិថិជនទិញដីចំនួន2លោនិងទទួលបានទូរស័ព្ទដៃមួយគ្រឿងឬមាសសុទ្ធ1ជីភ្លាមភ្លាមទិញចាប់ពី10លោឡើងទៅនឹងទទួលបានម៉ូតូ Zoomer X ដ៏ថ្មីសន្លាងមួយគ្រឿងភ្លាមភ្លាមរស់រាន់ឡើងទិញដីបានមាសទិញដីបានម៉ូតូពីក្រុមហ៊ុន Majura Property ស្បងអូយវល់មុខណាបើកមានប្រសិទ្ធភាពខ្ពស់ក្នុងការបំផាត់ជាតិស្របតរួមទាំងអស់គ្នាបាកាជំនួយស្មារតីក្នុងការបើកបរគ្រប់កលៈទេសៈនិងខួរក្បាលឲ្យកាន់តែស្វាហាប់បាកាសម្បូរសារធាតុតូរីនរ៉ូយ៉ាល់ជេលីនិងយិនសិនលេខ1ពីប្រទេសកូរ៉េបាកាលើកពិភេសជ្ជៈផងកម្លាំងស្រាបៀស្ពេសុលរចនាល្អឥតខ្ចោះពិសាស្រាបៀស្ពេសុលសូមកុំភ្លេចស្វែងរកអង្គការក្នុងសម្បកកែដើម្បីឈ្នះទឹកប្រាក់សុទ្ធពី1ដុល្លាររហូតដល់1000ដុល្លារស្រាបៀស្ពេសុលខ្លាំងជាងគេស្រទន់ជាងគេSafephone Technology ការពារសុវត្ថិភាពលោកអ្នកជាមួយកាមេរ៉ាសុវត្ថិភាពតាមរជនគេហដ្ឋាននិងការិយាល័យសូមស្វាគមន៍មកកាន់ជាមួយនឹងគណៈកម្មាធិការអាចកំបាំងក្រៅឆាតតារាជាបន្តគណៈកម្មាធិការរបស់យើងក៏អាចដំណើរការទៅបានដែលមានការចូលរួមពីម្ចាស់ឧបត្ថម្ភដែលមានដូចជានឹងខ្ញុំក៏សូមផ្លែមកកូនទៅដល់ម្ចាស់ឧបត្ថម្ភសូមអរគុណទៅដល់ក្រុមហ៊ុន Majura Property ដែលមានលក់ដីឡូល្អៗដែលមានទីតាំងស្ថិតនៅក្នុងខេត្តត្បូងឃ្មុំចម្ងាយត្រឹមតែ2គីឡូម៉ែត្រពីរង្វង់មូលសកលវិទ្យាល័យហេងសំរិនត្បូងឃ្មុំក្នុងឱកាសទិញដីបានមាសទិញដីបានម៉ូតូទិញដីចំនួន2ឡូនៅទទួលបានជាមួយនឹងទ្រព្យសម្បត្តិដៃមួយគ្រឿងឬមានសុទ្ធមួយជីភ្លាមភ្លាមទិញដីចាប់ពី10ឡូឡើងទៅនឹងទទួលបានជាមួយនឹងម៉ូតូ Mazda X មួយគ្រឿងភ្លាមភ្លាមលោកអ្នកក៏អាចតាក់ទងតាមរយៈទ្រព្យសម្បត្តិលេខ012
47 86 46 និង 47 0977 4 និង 42 776យើងក៏មានសំណួរជាបន្តសាកសួរទៅកាន់កញ្ញានិមលណាដែរបងស្រីនិមលកញ្ញានិមលបាទបងស្រីផងកញ្ញាបាច់បញ្ជាក់ដល់កញ្ញាឡើងហៅបងអត់អីហៅបងស្រីនិមលបាទព្រោះទោះជាហៅបងក៏គាត់នៅតែស្អាតជាកញ្ញានិកាដែរបាទអត់ទឹកមុនបាញ់ខ្ញុំអាទឹកហ្នឹងអរិទ្ធិតើមកណៃបាញ់បងទៅនឹងបងបាញ់ចេះណាភាសាភ្ញៀវអត់អីទេបងញ៉ាំណៃចិត្តតែហ្នឹងតែហ្នឹងសំឡេងដែរមានវត្តមានរបស់បងនិមលចូលរួមយើងក៏ចំណេញបានតារាគ្រីយុអ្នកទៀតតើសាចង់សាក់សួរតតងជាមួយបងប្រុសបងតុយបាទបាទបងតុយសុខសប្បាយទេបងបងតុយសុខសប្បាយធម្មតាអូនបាទគឺថាមួយរយៈនេះដូចជាអត់សូវឃើញបងតុយបាទតើបងតុយមិនមានញឹកជាមួយនឹងកម្មវិធីនៅខាងក្រៅឬក៏យ៉ាងម៉េចបងនិយាយទៅបើសម្រាប់បងតុយគឺគាត់បើការងារសិល្បៈគាត់លេងប្រឡូកហើយគាត់ធ្វើការជាពិធីករនៅ CTN ប៉ុន្តែមួយរយៈនេះដោយសារបាត់វត្តមានគាត់ដោយសារខាង CTN គឺមានការផ្លាស់ប្ដូរកម្មវិធីគេសម្រាប់2ខែដំណើរឆាកថ្មីបានចាដល់ពេលអញ្ចឹងបានជាគាត់ឲ្យវត្តមានអញ្ចឹងណាឥឡូវគាត់ចាប់ដើមដំណើរការវិញគឺរៀងរាល់ថ្ងៃសៅរ៍កម្មវិធីមុនស្នេហ៍សនៀងអូចាលើដំណឹងមួយទៀតថាបងតុយបានរៀបអភិភិភិតាជាការប៉ិតដែរទេសម្រាប់ដំណឹងនេះគឺមិនមែនជាការប៉ិតទេចាពួកគាត់តាំងពីគាត់បាយបាក់ស្នេហាលើកទីមួយគាត់គឺក៏អត់ទាន់មានអភិភិភិអីជាលើកទី2ទេចា៎មកអញ្ចឹងការលើកលើដំណឹងថាបងតុយមានរៀបអភិភិភិថ្មីដែលការលះបង់នេះគឺមានអត់ទេអត់ទេអាចចង់សួរហើយព្រោះបងស្រីនេះហ្នឹងហើយចាអត់អីអូនពួកបានតែបងនិយាយទៅអត់មានអីត្រូវលាក់លៀមបើសិនជាគាត់រៀបអភិភិភិក៏យើងជំរាបតាមធំតែគាត់អត់មានទេចាគេបាទសាសបងមូលគាត់ត្រង់ណានិយាយទៅនិយាយមកនិយាយទៅនិយាយមកនៅក្រៅគឺចឹងដូចគ្នាតែសួរឆោនឹងសួរឆោនជួងកាចង់ថាចេះអ្វីដែលគាត់ប្រាប់យើងគឺគាត់ចង់បង្ហាញពីក្នុងចិត្តគាត់ទីហោះថាអ្វីដែលគាត់ចង់ប្រាប់គាត់ប្រាប់អស់អស់លះលះហ្មងគាត់អត់លះអីអញ្ចឹងមានថាគាត់ចាខ្ញុំជួយចិត្តគាត់មែនទេបងមកធ្លាប់ធ្វើកម្មវិធីជាមួយនឹងបងតុយទៅចានិយាយតាមទៅគឺបងធ្លាប់ធ្វើការពីមុនបងជាពិធីការនេះនៅ CTN ដែរប៉ុន្តែដោយសារយើងផុតកងត្រៃយើងមកធ្វើកូលី5វិញប៉ុន្តែបើសម្រាប់ចាប់ជាដៃគូមកដែរប៉ុន្តែគាត់ថាឧទាហរណ៍ថាកម្មវិធីបបងកាលជំនាន់មុនបងធ្វើជាមួយនឹងបងសិដ្ឋាបងអត់សិដ្ឋាតែពេលដែលគាត់ឲ្យចែកឋានទៅគឺបងតុយមកធ្វើជាមួយបងធ្វើមកតែកដាចុងក្រោយហ្នឹងណាប៉ុន្តែកម្មវិធីគាត់ហ្នឹងគឺបានបិទហើយបានធ្វើមកគាត់មួយទុយបានប្រហែលជាខ្ទង់កន្លះឆ្នាំមិនដែរ6ខែដែរចុះបងមកទទួលបានបបិសោតអីខ្លះពីបងទុយតែព្រោះថាឃើញបងទុយបរៀនច្រើនណាណាកាប់ពិតទៅបើសិនជាបបិសោតធ្វើវិធីការនេះគាត់មិនដែរបរៀនយើងទេព្រោះថាកាប់ពិតទៅបើពីដំបូងមកហ្មងគឺបងទុយក៏អត់ចង់ឲ្យបងចូលសិល្បៈទេនិយាយចាំហ្មងទៅបើសិនយើងចេះចូលបងចូលយូរហើយបងចូលយូរហ្មងមិនមែនថាតែទៅចូលលើលើហ្នឹងទេគាត់ឲ្យចូលទេប៉ុន្តែដោយសារពេលវេលាមួយដែលម៉ាក់បងឈឺចំនួនមុនហ្នឹងគឺយើងត្រូវការថវិកាដែរអញ្ចឹងយើងត្រូវសាក់គ្នាធ្វើការទៅព្រោះការងាររបស់បងក្រៅពីសិល្បៈមុនមកមិនមែនធ្វើការសិល្បៈបងធ្វើការផ្នែកព័ត៌មានតែនៅ CTN ហ្នឹងដែរប៉ុន្តែវាបានប្រាក់ចំណូលតិចជាងការងារសិល្បៈប៉ុន្តែដោយសារយើងត្រូវការចំណូលអញ្ចឹងណាយើងក៏ចូលមកធ្វើសិល្បៈវិញគឺចូលសុបតែម្ដងហើយរហូតដល់ខាង CTN គាត់ឃើញយើងធ្វើការជាព័ត៌មានគាត់គឺគាត់ឲ្យយើងបដូរមុខតំណែងមកធ្វើជា MC តែម្ដងចា៎ព័ត៌មានធម្មតាមកព័ត៌មានកំសាន្តតែចា៎ចា៎ចាសសម្រាប់បងស្រីនិមលណាគឺបងអង្គរដ្ឋាគឺគាត់មិនពេញចិត្តក្នុងការឲ្យបងអង្គនិមលអីហើយទាំងតកោហ្មងហើយបងនិមលចូលក្នុងវិស័យសិល្បៈទេចុះហេតុអីបានជាធ្វើយ៉ាងម៉េចបានបន្តចិត្តបងនិមលចង់ទៅចូលវិស័យសិល្បៈវិញតដែរការពិតបើសម្រាប់ជីវសិល្បៈពីដំបូងមកបងអត់ដែរ
ខ្លះឃើញស្រឡាញ់តែយើងវាអត់មានសូវមានដងចរន្តនោះយើងអត់ហ៊ានព្រោះដោយសារបងយើងអត់ពេញចិត្តប៉ុន្តែដូចបងជំរាបជូនអញ្ចឹងការពិតវាមិនមែនជាការជំនះអីច្រើនទេព្រោះការចរន្តមុនបងទុយជាមួយនឹងបងដួងសូរីដាគឺគាត់ជាមិត្តភក្តិគ្នាតែពេលអញ្ចឹងទៅបងសូរីគាត់បើកអា Cambodia Super Model នោះហើយដោយសារគាត់ឃើញបងខ្ពស់ចរន្តមុនគឺកម្រអត់សូវមានសេចក្តីខ្ពស់ទេចាំដូចឥឡូវយើងខ្ពស់ណាចាចរន្តមុនគឺអត់សូវមានអ្នកសិល្បៈយើងខ្ពស់ខ្ពស់រៀងល្អិតល្អិតទេប៉ុន្តែដល់ពេលគាត់ឃើញយើងខ្ពស់អញ្ចឹងគាត់ថាអឺអន្ទុយមិនមកឲ្យមូលចូលដើរមុខខ្ញុំទៅខ្ញុំពងទៅខ្វះតួដែរអញ្ចឹងណាការចំណងគាត់បើកដំបងក៏អន្ទុយថាអូខេឥឡូវបើសួរចិត្តគាត់ទៅបើសិនគាត់ចង់ធ្វើក៏ធ្វើទៅអញ្ចឹងណាហើយគាត់ផ្ញើផងឲ្យជួយជួយមើលយើងផងអញ្ចឹងណាអញ្ចឹងពេលដែលបងប្រឡូកចូលវិស័យសិល្បៈសុបវិស័យសិល្បៈសុបគឺនៅពេលដែលបងចូលវិស័យ model ហ្នឹងនិយាយទៅពេលដែលបងចូល model ដំបងក៏អត់តន់សុបដែរគេហៅជ្រៀងឯងក៏អត់ទទួលដែរគេហៅថតឃើញទៅកាមេរ៉ាអញ្ចឹងណាអត់ហ៊ានមើលកាមេរ៉ាទេគឺបងងាកមុខចេញសឹងថាដល់ថ្នាក់បងសូគាត់ប្រាប់ថាដួងសូរិយាគាត់ថាជាអមលអូនឯងដើរមុខជាងគេចាប់ពុកថតអត់តន់ទេគាត់ទៅដើរផុសទីនេះគឺបងយើងខ្លាំងកាមេរ៉ាហ្មងដំបងគឺដើរតែមុខសុបប៉ុន្តែដល់ពេលយើងចូលយូរយូរយូរទៅដូចថាការងារវាបរៀនយើងអូនចាដូចឃើញកាមេរ៉ាគឺចូលចិត្តហ្មងឡើយកាមេរ៉ាបាទកាមេរ៉ាគឺចូលអពេលមកស្តាហើយថាស្តាលេងខ្លាយកាមេរ៉ាប្រហែលជាប្រហែលឆ្នាំទៅអឺប្រហែលជាចូលឥឡូវបងចូលសិល្បៈបាន5ឆ្នាំជាងហើយចាអញ្ចឹងកាលពីចូលដំបូងដូចជាបាន3ឆ្នាំហ៎បានរៀងសមហ៎សមហ្នឹងហើយដំបូងក៏នៅតែរៀងភ័យចូលបានតែគ្រាន់តែបងយើងជ្រៀងឲ្យបានមកតាមថាយើងនៅតែមានអារម្មណ៍ថាកាមេរ៉ាគឺជាផ្នែកច្រើនណាមើលយើងអញ្ចឹងប៉ុន្តែដល់ពេលចូលបានខ្ទង់2ឆ្នាំកន្លះជាងរហូតដល់ក្បាល3ឆ្នាំអញ្ចឹងលែងភ័យឥឡូវស្តាស់ហ្មងស្តាស់ឃើញកាមេរ៉ាចូលចិត្តបងឃើញកាមេរ៉ាក៏អាធំក៏បានអាទួយក៏បានណាហប់មកអីក៏ញ៉ាំសាច់ហ្មងចាចុះក្នុងការចូលវិស័យសិល្បៈរបស់បងនិមលណាមានការជួយជ្រោមជ្រែងពីបងអង្គរដ្ឋាដែរទេអឺនិយាយចំទៅគឺបងចូលសិល្បៈនេះមានតែគាត់អត់ឲ្យយើងចូលអត់មានជំរុញថាជួយទៅផ្ញើគេផ្ញើគឺអត់ហ្មងគឺដោយសារអឺដូចគេសុំគាត់មកដូចបងសូគាត់ឃើញបងអញ្ចឹងដល់ថ្នាក់ជំនាន់កាប់បងធ្វើព័ត៌មានក៏បងមិនធ្វើពិធីកឯងកាប់បងធ្វើព័ត៌មានគឺបងជារៀបអ្នករៀបកណ្ដាស់ឯកសារឲ្យគេអានអញ្ចឹងណាបងអត់មានធ្វើពិធីកទៀតគេហៅគេប្រាប់ថាជំនាន់ហ្នឹងគឺគេថាយ៉ាងទុយឲ្យអាមូលវាចូលដើរមុខជំនាន់ហ្នឹងគឺមានពិធីការនេះមានតែភូមិនីពៅបងយកចំណាមានតែ2នាក់ហ្នឹងគាត់កាប់បងចូលព្រោះបងចូលធ្វើការតាំងអាយុ7 10ឆ្នាំអត់តាន់គ្រប់អាយុហ្នឹងបងតឡាងអតញ្ញបានបោកក៏តឡាងអាយុដែរហ្នឹងដើម្បីឲ្យបានចូលធ្វើការហ្នឹងហើយប៉ុន្តែគាត់ថាអឺឲ្យមូលចូលទៅព្រោះដោយសារអាមូលវាស្អាតដែរអីចឹងណាអាចធ្វើទីក៏រៀនរៀនប្រាគាត់ថាអូអត់ទេចង់ឲ្យបងរៀនអីធ្វើការអីផ្សេងហ្នឹងទៅបើធ្វើការព័ត៌មានក៏ធ្វើទៅអញ្ចឹងណាដល់ពេលយូរយូរហើយបានយើងបានចូលខ្លួនឯងទេនិយាយទៅគឺគាត់អត់ជួយព្រោះដោយសារអីគាត់ជាមនុស្សផកក៏ពិតក៏គាត់ចង់ជួយដែរប៉ុន្តែគាត់មានការខ្មាស់អៀនដូចថាគាត់ជាមនុស្សផកគាត់ចង់ទៅពឹងពាក់ប្អូនទៅជួយចេះចេះគាត់អត់ដូចលឿថាគាត់អត់ហ្មងបើគាត់ជួយគេគាត់ជួយប៉ុន្តែបើប្អូនឯងធម្មតាអូនឯងជឿថាប្អូនពេលខ្លះគាត់មិនមិនចង់ជួយប៉ុន្តែប្អូនឯងមានអារម្មណ៍ថាដូចយើងទៅផ្ញើគេដូចខ្មាស់គេព្រោះគាត់ចាចាស់ថាបងនិមលគឺគាត់មានសមត្ថភាពស្រាប់ឯហ្នឹងគាត់មានសមត្ថភាពក៏មានរូបសម្បត្តិក៏មានអញ្ចឹងក្នុងការប្រឡូកជាមួយនឹងវិស័យសិល្បៈគឺគាត់មិនមានផ្កាផលពិបាកទេអ្វីដែលសំខាន់គឺចង់ថាមនុស្សយើងបើថាស្អាតហើយមានសមត្ថភាពទេមិនខ្វះអ្នកដែលមើលឃើញគេប្រកាសជាជួយជ្រោមជ្រែងឲ្យយើងបានឈានចូលជាមួយនឹងវិស័យសិល្បៈដោយបំណងឯណោះចង់ទៅបើត្រឡប់ទៅក្រោយបន្តិចដោយសារតែមុនហ្នឹងបងនិមលបញ្ជាក់ថាគ្រូសាមានបញ្ហាដូចជាម៉ាក់ឈឺហើយម៉ាក់គាត់យ៉ាងម៉េចហ៎ម៉ាក់មកខូចទេតាអូនម៉ាក់មកខូច4ឆ្នាំហើយ4ឆ្នាំជាងនិយាយទៅចា4ដូចបងប្រាប់តតាម៉ាក់បងគាត់ឈឺហ្នឹងបានយើងចូលសិល្បៈជួយរលុយឲ្យអីហ្នឹងគាត់ខូចនិយាយទៅសិល្បៈបងចូលពេលណាម៉ាក់បងខូចពេលហ្នឹងហ្មងម៉ាក់បងខូចចូល7 5ឆ្នាំហើយ
ចឹងមានថាគាត់ឈឺគាត់ឈឺសិល្បៈហ្នឹងអត់បានជួយម៉ាក់ទេម៉ាក់ខូចបាននិយាយចំទៅពេលដែលយើងចូលសិល្បៈដំបងហ្នឹងគឺបងធ្វើការនៅព័ត៌មានបងធ្វើការព័ត៌មានតែគាត់ថាអាការដើមមុខហ្នឹងពេលដែលម៉ាក់បងគាត់គេងឈឺហើយបានគេថាគាត់ឈឺមួយឆ្នាំ8ខែបងគាត់ខូចចឹងណាចឹងរយៈពេល1ឆ្នាំ8ខែយើងចូលសិល្បៈបារាជួយស្រាក់គ្នារលុយអីជួយគាត់ចឹងណាតែនៅតែជួយគាត់បានចាព្រោះថាម៉ាក់បងឈឺធ្ងន់ពេកគាត់វះគូក្បាលវះគូក្បាលទៅគូក្បាលគាត់មានបញ្ហាអញ្ចឹងបានថាជាវារឿងចឹងគេឲ្យយើងពាក់មួកសមត្ថភាពព្រោះថាក្បាលគឺសំខាន់ពេលដែលម៉ាក់បងឈឺបងទៅពេទ្យទាំងកាឡាម៉ែតទាំងទៅពេទ្យវៀតណាមគឺមើលអស់ហ្មងហើយលុយអស់ច្រើនណាស់ជំងឺគូក្បាលព្រោះថាគូក្បាលដល់អត់ដំណើរការវាពាក់ព័ន្ធទាំងអស់នៅក្នុងខ្លួននេះគឺគូក្បាលក៏ជាទៅទាំងអស់អញ្ចឹងបានជាគេឲ្យយើងប្រយ័ត្នគូក្បាលបំផុតឈឺដៃឈឺជើងអាចកាត់ចេញបានរួចតែមួយគូក្បាលកម្រនេះមានអ្នករួចចាអញ្ចឹងបានថាបងប្អូនគាត់ធ្វើដំណើរតាមរយៈម៉ូតូកុំភ្លេចសោះជាមួយមួកសុវត្ថិភាពអញ្ចឹងមកបងមានបញ្ហាតាក់ទងជាមួយនឹងគាត់ឈាមកកក្នុងគូក្បាលគាត់ដួលគាត់ដួលទេដូចថាគាត់ធម្មតាគាត់ចេះឡើងឈាមនោះដល់ពេលដែលឡើងទៅវាបុកទៅគូក្បាលអញ្ចឹងវាធ្វើឲ្យដាច់សរសៃឈាមដល់ពេលដាច់សរសៃឈាមយើងវាទៅគឺខូចទៅហើយដូចនេះគេហៅជំងឺចាស់ចាស់វាច្រើនលើឈាមលើឈាមហ្នឹងឯងអាហ្នឹងកើតចេញមកពីការលើឈាមវាបុកមកហ្នឹងហើយគូផ្សំជាមួយនឹងក្បាលយើងដូចថាគាត់គិតច្រើនអីអីចឹងណាចាចូលរួមសោកស្ដាយផងបងចាចាចុះសម្រាប់លោកឪពុករបស់បងនិវលវិញចាប៉ាបងនៅប៉ាបងនៅបងថ្ងៃអូចាសុភានេះក៏រស់នៅទីក្រុងភ្នំពេញឬក៏រស់នៅក្នុងតាមដែរទៅនៅភ្នំពេញមួយបងហ្មងចាចាអញ្ចឹងខ្ញុំសុំសួរចិត្តអំពីប៉ារបស់បងនិមលទីណាគឺគាត់ពេញចិត្តក្នុងការឲ្យបងចូលវិស័យសិល្បៈដែរទេប៉ាបងអត់ខត់ខាំងទេមានតែថាពេលខ្លះដូចយើងទៅថតអញ្ចឹងមកកូនគាត់ជួយបើកឡានយើងទៅថតនៅខេត្តអីចឹងណាតែមានតែយើងឲ្យគាត់ទៅវិញព្រោះតែខ្លាចគាត់ហត់បងអត់ចង់ឲ្យម៉ាក់ប៉ាយើងដើរតាមយើងនិយាយចំហ្មងបងការពិតយើងបងប្អូនដើរតាមបានតែបើម៉ាក់ប៉ាអត់ចង់គាត់ដើរទៅវាហត់វិញគាត់ឈឺពេលពេលខ្លាចយើងក៏មិនទៅ stand by ហ្មងបានថតរណៃដឹងស្រាប់អីចឹងអត់ចង់ឲ្យគាត់មកតាមយើងឲ្យគាត់សម្រាកនៅផ្ទះទៅស្រួលខ្លួនចាចាក៏ឃើញថាសម្រាប់បងប្អូនទាំងអស់គ្នាប្រកបជាបានស្គាល់ឬបង្ហើយជាមួយរបងសេនីមុលណាគឺគាត់ក៏ជាប្អូនសេនីមុលរបស់បងរដ្ឋាអញ្ចឹងនេះខ្ញុំក៏មានសំណួរសួរអំពីបងរដ្ឋាដែរដែលហៅថាបងតុយនិយាយទៅបងពុយបានទស្សនិកជនគាត់ស្គាល់ចាសម្រាប់បងតុយណាគឺគាត់ពីមុនគឺគាត់គឺជាតារាចម្រៀងមួយរូបនៅក្នុងក្រុម MKS ចាអញ្ចឹងសម្រាប់បងតុយណាបងបច្ចុប្បន្ននេះគឺគាត់មានទទួលជាមួយនឹង affair ជ្រៀមផ្សេងផ្សេងឬក៏តាមស្ថានីយ៍អីទៀតអត់បងនិយាយចំទៅបើឥឡូវហ្នឹងគឺគាត់ទទួលប៉ុន្តែមួយរយៈមុនប្រហែលជាមួយឆ្នាំមុនកន្លះឆ្នាំចូល2ឆ្នាំអីមុនអីគាត់ជៀងទៅគាត់ជា affair នៅនេះទេគាត់ជៀងទៅស្រុកគេគាត់ទទួលនិយាយទៅចាប់តាំងពីគាត់បិទជាមួយនឹងក្រុម MKA គាត់មានគ្រូសាស្ត្រខ្លួនទៅគឺគាត់អត់ចាប់អាជីពជំនាញទៀតទេអូនប៉ុន្តែគាត់ចាប់ជាវិទ្យករហើយពាក្យច្រើននៅគេតាក់ទងគាត់គឺអាចតាក់ទងគាត់ជ្រៀងគឺតាក់ទងគាត់ធ្វើវិទ្យករប៉ុន្តែពាក្យច្រើនទៅអ្នកបងអូននៅក្រៅប្រទេសអញ្ចឹងគាត់មានបងធម៌ម៉ាក់ធម៌គាត់នៅក្រៅប្រទេសអញ្ចឹងគេចង់ជួបគាត់អញ្ចឹងគេតាក់ទងយកគាត់ទៅជ្រៀងនៅអាមេរិកនៅអីអញ្ចឹងណាទៅទៅបានច្រើនប្រទេសណាចាឃើញអញ្ចឹងណាទៅបានច្រើនប្រទេសមែនតើចាចុះបងនិមន្តបានមកប្រទេសហើយបងបានបើទៅជ្រៀងមកបាន3ជប៉ុនអូស្ត្រាលីនិងអាមេរិកចាតែបើវិស័យដាម៉ូតបានប្រទេសដែរអឺដាម៉ូតបងបានទៅអើមើលថៃវៀតណាមចិនយ៉ាស្ទើរទៅគ្រប់ប្រទេសហើយចឹងអាចជ្រៀង3ទី3ហើយដល់លេងខ្លួនឯងទៀតក៏ប៉ុន្តែក៏មិនថាទៅបារាំងមួយទៀតដែរតែបារាំងធ្វើតែធ្លាក់ខាង sponsor មិនមកយើងទេណាខាង sponsor គាត់រៀបឯកសារទៅហ្នឹងហើយចាឥឡូវនេះបកមកជាមួយនឹងបងតុយបន្តិចទៀតគឺឃើញថាចំពោះបងតុយណាគាត់ពីមុនគាត់ធ្លាប់មានព័ត៌មានចោះដែលហៅថាគាត់បានមានជាមួយនឹងរៀបអភិបាលជាមួយនឹងប្រពន្ធរបស់គាត់ចាចាអញ្ចឹងសម្រាប់បងតុយគឺគាត់ពីមុនគឺគាត់បានបែកបាក់ក្រុមគ្រួសារហើយអញ្ចឹងសម្រាប់បច្ចុប្បន្ននេះបងតុយគឺគាត់មានកំពុងចង់ថារៀងមានចង់ស្វែងរកតំណែងជាមួយនារីនារីណាទៀតអត់បងឬក៏ហងថ្ងៃគឺគាត់អត់ទេបើសម្រាប់ឥឡូវអ្វីដែលបងដឹងក៏ប៉ុតបើសម្រាប់បងក៏ដូចជាបងប្រុសតើយើងទៅបីបងប្អូនគេមានតែថា
អត់សូវបានទីគ្នារឿងចឹងអាចនឹង private ដែរហ្នឹងហើយអត់សូវសំបីតែបងមានសងសារឬមានសងក៏អត់ដឹងតែគាត់មានសងក៏មានសងក៏យកអត់ដឹងដែរព្រោះធម្មតាឃើញតែគាត់នៅម្នាក់ឯងពេលគាត់ចេញទៅក្រៅអញ្ចឹងគាត់ចេញទៅមកពួកម៉ាក់របស់គាត់អញ្ចឹងតែមិនដឹងថាទៅដល់គាត់ទៅជួបសងសាគាត់ហ្នឹងយើងមិនដឹងទេណាប៉ុន្តែបើសិនជាថាគាត់គិតរឿងអពាហ៍ពាហ៍អីហ្នឹងទៀតគឺបងអត់ទាន់ឃើញគាត់និយាយអីដល់ហ្នឹងអញ្ចឹងណាប៉ុន្តែបើសិនជាគាត់មានសងសាយើងជាប្អូនយើងអត់ដឹងដែរព្រោះបើសិនគាត់ធ្លាប់នាំសងសាគាត់មកផ្ទះយើងឃើញហ្នឹងតែគាត់ដែរឃើញនាំមកអញ្ចឹងយើងវាអត់ដឹងដែរចាគាត់នាំទៅកន្លែងផ្សេងចាដឹងហើយគាត់នាំទៅផ្លេកតែអ៊ំតែអីផ្សេងគាត់ចូលផ្ទះខ្លួនឯងចាបងទៅយើងក៏អត់មានទេណោះចាសម្រាប់បងនិមលវិញមានដែរទេចំពោះរឿងស្នេហ៍សងសាយាយចាំទៅនិយាយធងហ្មងគឺអត់មានទេហងៃនេះគឺអត់មានទេតែមុនមានຫຼາຍប៉ັດទៅណាបងចាពីមុនមានចាព្រោះថាធម្មតាពីមុនបងមានសងសាតែបាយគ្នាចូលខ្ទង់ប្រហែលជា2 3ឆ្នាំណាគាត់ថាអូយើងអត់តន់ដាក់ចិត្តដូចថាក៏ប៉ັດយើងក៏ឆ្លងមើលព្រោះយើងក៏មានអាយុតិចដែរប៉ុន្តែវាអត់តន់មានអ្នកដែលថាចិត្តចូលមកដល់ក្នុងជីវិតរបស់យើងត្រូវចិត្តណាគេថាជាមនុស្សដែលយើងស្រឡាញ់ហ្មងវាអត់តន់ពិតប្រាកដណាគេថាបើមានធម្មថាគេឆាតមកសួរសត្វទុកអញ្ចឹងមានយើងអត់រាប់ទេណាប៉ុន្តែបើជាសងសាមកគឺអត់មានទេណាហ្នឹងចុះក៏កន្លងមកណាពីមុនមកបងមានសងសាប្រហែលនេះឯងអត់ដឹងប្រហែលនេះទេណាសួរប្រហែលនេះតែម្ដងអត់បានមកឆ្លើយបានតែព្រោះថាក្នុងជីវិតរបស់យើងម្នាក់ៗគឺតែងតែឆ្លងកាត់រឿងស្នេហាគាត់ថាមានតិចហើយច្រើនបើសម្រាប់បងសងសាបងនៃបងចេះមានស្នេហាមកគឺមានសងសាពីរនាក់សងសានៅក្មេងកាលនៅរៀនប៉ុន្តែគាត់ថាយើងដូចមិនទាន់ដឹងថាការស្រឡាញ់មានផងគាត់មិនដឹងថាអូគេទិញណាមកគេទិញអានេះគេទិញអាសង់វិញឲ្យញ៉ាំហ្នឹងហើយទៅឲ្យក្រោយមកគឺមានសង្សារដែលថាយើងមិត្តភក្តិក៏ស្គាល់មកប៉ាយើងក៏ស្គាល់ហ្មងណាប៉ុន្តែដោយសារខាងសង្សារហ្នឹងអត់ត្រូវមកយើងឯងប្រចាំឈើហើយអូនឯងដឹងស្រាប់ហើយយើងអ្នកស្លាប់ចាតែមនុស្សប្រុសម្នាក់ដែរគាត់ស្រឡាញ់យើងស្រឡាញ់ពេកប្រចាំពេកគឺនៅមួយគ្នាអត់សុខទេអញ្ចឹងបែកគ្នាគឺដោយសារគាត់ប្រចាំយើងពេកយើងអាចនៅមួយបានចាប៉ុន្តែម្នាក់ហ្នឹងគឺសឹងថាយើងម៉ាក់ប៉ាដឹងលឺសងខាងហើយហ្នឹងបើតាមថាអត់ឯងត្រូវចាំថាការរស់នៅជាមួយមនុស្សដែលគេមិនយល់ពីការងារយើងណាដូចថាយើងជាអ្នកសិល្បៈបើតែបើគាត់អត់យល់ពីយើងទេទោះបីជាថ្ងៃមុខទៀតក៏វាអត់នៅក្នុងសុខអញ្ចឹងបងសម្រាប់ចិត្តថាបាយគ្នាតែម្ដងចុះក្នុងអំឡុងពេលដែលបងឆ្លងគ្នាជាមួយសងសាចាស់បងបងហ្នឹងគឺបានប្រហែលឆ្នាំប្រហែលខែ3ឆ្នាំអូចាដែរបាននិយាយទៅគ្រប់3ឆ្នាំគឺចាប់តែម្ដងចាប់តែម្ដងគឺដឹក anniversary 3ឆ្នាំ anniversary 3ឆ្នាំចាបើតែពួកយើងនៅតែមកអានគ្នាអញ្ចឹងមានការងារអីគេឆាកមកសួរនាំអីព្រោះគាត់ហ្នឹងគឺគាត់រស់ស៊ីខាងឡានអូហ្នឹងហើយគាត់រស់ស៊ីខាងឡានដល់ពេលពួកម៉ាក់ខ្ញុំចង់ទិញឡានអីចឹង message អីសួរធម្មតាយើងនៅរកអានគ្នាតែកាលពីដំបូងមកគឺដូចនៅមានចិត្តខឹងនឹងខ្លួនតែដល់ពេលយូរយូរគេមានអ្នកផ្សេងចឹងយើងដូចថាអស់អារម្មណ៍ស្រឡាញ់វាអាចរកអានគ្នាបានចាចាគេមានអ្នកផ្សេងហើយចុះបងមានបងពងរកដល់តែទៀតផងទៀតចុះមានអ្នកណាគេតាក់តងមកនៅនិយាយចាំទៅបើថាអត់ក៏មិនជឿដែរមានតែគាត់ដូចបងប្រាប់ទៅវាអត់តមានអ្នកដែលយើងស្រឡាញ់ចាមិនមែនតនថាម្នាក់នឹងចូលមកវាមិនមែនជាស្នេហារបស់យើងមកធម្មតាទេអត់ទៅគីឡូឯងចាស់ឃើញថាមិញហ្នឹងគឺបងនិមលគាត់បាននិយាយហើយថាគាត់បានបែកបាក់ក្រុមគ្រួសារអាចច្រឡំក្រុមគ្រួសារបានសង្សារមកគាត់ហើយចាអញ្ចឹងសុំសួរបន្តិចទេបងសំណួររៀងចាក់ដោតតិចអត់ចាំដឹងថាក្នុងពេលដែលបែកបាក់គ្នាហ្នឹងតើបងជាអ្នកសុំបែកពីគាត់ឬក៏គាត់ជាអ្នកសុំបែកពីបងចាប៉ុន្តែដូចនិយាយទៅគឺរៀងយូរដែរណាប៉ុន្តែគាត់ថាដល់ពេលបានមកជួបរួមកម្មវិធីបងយើងគឺបានបកស្រាយចឹងបងយើងសួរយើងជ័យមិនតាក់អីបើសម្រាប់ខ្ញុំវាមិនមែនជាការលាក់បាំងព្រោះវាជារឿងអតីតនិយាយចំទៅគឺខ្ញុំតែម្ដងដៃឆោតសំបែកចាព្រោះថាដោយសារនិយាយទៅយើងអត់អាចរស់នៅបានធម្មតាយើងមនុស្សស្រីកាលណាដែលយើងរស់នៅវាមានអារម្មណ៍ថាដូចយើងមិនមែនរស់នៅជាមួយគ្នាអីណាគ្រាន់ថាយើងស្រឡាញ់គ្នាតែគ្រាន់ថានៅផ្ទះផ្សេងគ្នាគ្រាន់ថា
លក្ខណៈថាពេលដែលយើងខ្សែគុកគ្នាបានន័យថាយើងមានអារម្មណ៍ថាដូចតឹងតែយើងទៅណាក៏អត់កើតដូចថាម្នាក់នោះប្រចាំយើងច្រើនពេកដល់ពេលអញ្ចឹងខ្ញុំពេលដែលខ្ញុំអត់មានគេខ្ញុំមានអារម្មណ៍ថាខ្ញុំសុខចិត្តវិញពេលមកជួបធម្មតាណាស់ជឿថាពេលយើងស្រីស្រីមនុស្សស្រីស្រីគ្នាអីយើងតែតែមានពេលវេលាចង់នៅជាមួយពួកម៉ាក់ស្រីស្រីយើងនិយាយរឿងអីខ្លះដែរមិនចង់ឲ្យមនុស្សផងដឹងមែនអត់ចាប៉ុន្តែដល់ពេលយើងទៅមួយខាងពួកម៉ាក់ស្រីអត់បានដល់ពេលខ្ញុំបងសម្រេចចិត្តថាអូខេយើងតាមផ្លូវយើងខ្លួនហ្នឹងគឺបងអ្នកសុំវែងចាចាបាទកថាបើតកតងជាមួយនឹងសុភិននារីពីច្រើនគាត់អៀនណាពាក្យថាសុំបាយគាត់ប្របាក់និយាយចុះសម្រាប់បងនិមលអឺប្រើពាក្យសុំបាយហ្នឹងដោយសារតែមានអ្នកថ្មីក៏យ៉ាងមិនព្រោះតែមានជំរឿនតែចាបើសម្រាប់មានជំរឿនគឺអត់ទេអត់មានហ្មងពេលហ្នឹងការប៉ិតអនឡាញយល់ថាពេលដែលយើងសុំបាយគេក៏យើងនៅឆ្លាញ់គេដែរក៏យើងនៅឆ្លាញ់គេដែរបាយទាំងឡាយយើងគិតថាជានិយាយចាំពេលដែលបងសុំបាយហ្នឹងបងគិតថាបែកគ្នាតែចិត្តយើងមិនតន់ថាបែកហ្មងឯងប៉ុន្តែគាត់ថាប្រហែលជាយើងអស់និស័យមួយគ្នាយើងគិតថាយើងចេញមក break វិញខ្លួនដើម្បីឲ្យវាស្លាស់ចិត្តប៉ុន្តែបងមានអារម្មណ៍ថាពេលដែលបងអត់មានគេបងសប្បាយជាងប៉ុន្តែយើងអត់មានអ្នកថ្មីគេក៏អត់មានអ្នកថ្មីយើងក៏អត់មានថ្មីហើយពេលបែកគ្នាហ្នឹងក៏ឈឺចាប់ទាំងពីរដែរប៉ុន្តែដូចបងនិយាយអញ្ចឹងការណាដែលយើងរស់នៅជាមួយមនុស្សហ្នឹងយើងមិនមែនស្គាល់គ្នាត្រឹមតែមួយឆ្នាំពីរឆ្នាំណាយើងស្គាល់គ្នារហូតដល់3ឆ្នាំហើយអញ្ចឹងចរិតគាត់ល្អទាំងអស់អត់ដែរលួចមានសង្សារឲ្យយើងចាប់បានទាំងអស់ប៉ុន្តែជារកដូចយើងមិនអាចទទួលយកបានគឺសិល្បៈហ្នឹងមកចាគាត់គាត់តម្លៃសិល្បៈហ្នឹងឲ្យគាត់មិនអោយតម្លៃសិល្បៈហើយកាលពីពេលដែលយើងស្គាល់គាត់ហ្នឹងក៏យើងអ្នកសិល្បៈដែរយើងដើរម៉ូដចាយល់ទេអញ្ចឹងមកន័យថាមនុស្សម្នាក់ហ្នឹងគឺអត់ទទួលយកអ្វីដែលយើងមានព្យាយាមចង់កែប្រែយើងតែសម្រាប់មនុស្សបងគឺបងស្រឡាញ់អ្វីដែលជារបស់បងចាអញ្ចឹងដូចឧទាហរណ៍ថាបើបងស្រឡាញ់មនុស្សម្នាក់ហ្នឹងបើគេមានចំណុចខ្វះខាតកន្លែងណាដែលយើងមិនពេញចិត្តយើងអាចស៊ីសងគ្នាមើលថាតើចំណុចល្អជាមួយចំណុចអាក្រក់របស់គេអាចយើងបំភ្លេចអាចចំណុចអាក្រក់របស់បានថ្លឹងថ្លែងព្រោះថាមនុស្សម្នាក់ម្នាក់បងជឿថាទោះបីជាគេព្យាយាមកែប្រែដើម្បីយើងមិនក្រោយប៉ុន្តែសារជាមនុស្សគឺមិនអាចផ្លាស់ប្ដូរបានទេមកជីវិតគឺគាត់ថានៅតែពេលណាដែលគាត់មានកំហឹងមកចេញមកក្នុងខ្លួនគឺចរិតហ្នឹងគឺនៅដដែលចេញចរិតគេមកដដែលអញ្ចឹងបានថាយើងព្យាយាមទទួលយកតែគាត់គាត់ព្យាយាមថាឲ្យយើងកែប្រែវិញអ្វីដែលជាការងាររបស់យើងណាចាឥឡូវហ្នឹងក៏បញ្ចប់ពីរឿងសង្សារបស់បងនិមលណាឬសួរពីរសនិយមពីសេចក្តីស្រឡាញ់ពីបេះដូងរបស់បងនិមលវិញម្ដងព្រោះថាសម្រាប់បងប្អូនទាំងអស់គ្នាប្រកបជាបានដឹងហើយថាបងនិមលគឺគាត់ស្អាតមែនតើអញ្ចឹងសម្រាប់បងនិមលណាគាត់ថាក្រៅពីបែកបាក់ស្នេហាហើយគាត់ថាចង់បានជាមួយនឹងមនុស្សប្រុសដែលបងស្រឡាញ់ស្អាតគេថ្មីនឹងចង់បានមនុស្សប្រុសដែលមានអត្តចរិតយ៉ាងម៉េចដែរតើចាជាដំបូងអរគុណអាការសន្តិសើបងណាចាអរគុណចាសម្រាប់ចាមនុស្សដូចថាបើសិនជាមនុស្សគេហៅថាតែប៉ុណ្ណាគឺថាមរឹងដែលយើងសម័យចង់បានស្រឡាញ់បើសម្រាប់បងបើពីក្មេងបងនិយាយធំហ្មងបងស្រឡាញ់តែប៉ោស្អាតទេនិយាយតងហ្មងណាចាស្រឡាញ់តែប៉ោស្អាតប៉ុន្តែដល់ពេលដែលយើងចូលដល់អាយុ1វ័យ1ថាវាមិនចាស់ពេកទេហើយវាក៏មិនក្មេងពេកដែរបើតែយើងយល់ដឹងពីសង្គមច្រើនយើងចេះមានការងារធ្វើរកលុយគត់គង់នៅក្នុងក្រុមគ្រួសារអញ្ចឹងបងគិតថាសម្រាប់ស្នេហាបងអត់ប្រកាន់ថាគាត់ជាអ្នកណាឯងអត់ប្រកាន់ថាអ្នកនឹងពីមុនមកជាអ្នកណាក្មេងចាស់យើងអត់ដឹងថាជាគូរបស់យើងយើងអត់ដឹងទេណាប៉ុន្តែបើសិននិយាយមនុស្សដែលបងស្រឡាញ់គឺបងស្រឡាញ់មនុស្សដែលសាមញ្ញធម្មតាបានណាវាសាមញ្ញធម្មតាមិនបាច់ចេញមកប្រូតូកូលអីច្រើនពេកទេលក្ខណៈសាមញ្ញស្មានដែរមានអ្វីដែលជាខ្លួនឯងអញ្ចឹងឲ្យតែស្រឡាញ់យើងយល់ពីការងាររបស់យើងថាអូខេមូលជាអ្នកសិល្បៈអញ្ចឹងណាហើយយល់ពីក្រុមគ្រួសារយើងពណ៌សបុលឯងបងអត់រើសទេមកបានប៉ុន្តែអញក៏បានសបល់លៀងសក់គាំក៏បានសក់ក៏បានដែរបងអត់រើសតែគ្រាន់តែអ្វីដែលបងរើសគឺរើសចិត្តច្រើនជាងព្រោះថាឲ្យស្រឡាញ់យើងស្រឡាញ់ក្រុមគ្រួសារយើងយល់ពីការងារយើងឲ្យតម្លៃគ្នាទៅវិញទៅមកព្រោះថាការស្រឡាញ់គ្នាគឺការឲ្យតម្លៃគ្រប់គ្នាទៅវិញទៅមកហ្នឹងគឺជាគោលដៅទៅអនាគតវាខ្លាំងខ្លាំងជាងបងប្អូនក៏មិនដែរណា
ចាទោះជាប្អូនក៏មិនដឹងអាយុតិចជាងអីប្អូនអីថាមកអាយុស្មើឬប្អូនមួយឆ្នាំពីរឆ្នាំបានតែបើសិនជាដល់អាយុដូចឧទាហរណ៍ណាបង20ខែហើយបង20ខែហ្នឹងណាចង់ចូល30ហើយទៅពេលមកអាយុ8 10អូយអត់នឹងអត់ការដល់ទៅជាចង់ទៅជាក្មួយវិញពួកក្មួយបងអាយុ4 10ហើយហ្នឹងចាអញ្ចឹងសម្រាប់បើសិនជាមនុស្សប្រុសដែលបងនិមលពងប្រាថ្នាស្រឡាញ់ហ្នឹងតើបងចង់បានជាអ្នកដែលគាត់រកស៊ីអ្នកដែលគាត់មានមុខចំណូលធំធំឬក៏ចង់បានជាអ្នកសិល្បៈដូចគ្នាបើសម្រាប់បងដូចបងនិយាយចឹងបងប្រកាន់ទេបើជាហ្នឹងហើយបើសិនជាមនុស្សម្នាក់ហ្នឹងដែលថាស្រឡាញ់យើងស្រឡាញ់អ្វីដែលខ្លួនយើងហើយស្រឡាញ់ក្រុមគ្រួសារគោរពគ្នាទៅវិញមកយកអត់ប្រកាន់ថាអ្នកណាចាចុះបើសិនជាអ្នកដែលមកហ្នឹងគេស្រឡាញ់ត្រូវប៉ាន់ទាំងអស់និយាយត្រូវប៉ាន់ចាគឺគ្រប់បែបយ៉ាងប៉ុន្តែវាសំខាន់គឺគាត់និយាយថាគឺគាត់មិនចង់ឲ្យបងបន្តជាមួយនឹងវិស័យសិល្បៈកាប់ទៅបងថាប៉ុតបងយល់ការងារសិល្បៈរបស់យើងវាមិនអាចបន្តទៅរហូតពេលដែលយើងមានកូនមានអីទៅហើយធម្មតាបុរមនុស្សប្រុសណាទោះបីជាគាត់ចិត្តថ្មប៉ុណ្ណាក៏ដោយក៏គាត់នៅតែមានកូនចិត្តប្រចាំដែរហ្នឹងគេហៅថាសារជាមនុស្សប្រុសស្រីយើងគឺដឹងតែប្រចាំប្រចាំច្រើនហើយស្រីយើងតែមនុស្សប្រុសទោះបីជាគាត់មនុស្សហ្នឹងគឺនឹងថឹងការងារគាត់កំពុងពុះប៉ុណ្ណាក៏ដោយតែរឿងប្រចាំហ្នឹងអត់ចង់ឲ្យមនុស្សស្រីទៅអោបជាមួយមនុស្សប្រុសផ្សេងយើងយល់ប៉ុន្តែបើសិនជាអូខេគាត់និយាយដោយសន្តិវិធីថាអូខេឥឡូវហ្នឹងឯងឈប់សិល្បៈទៅឬក៏មួយក៏យើងចាប់អាជីពការងារអីផ្សេងឬមួយក៏រកស៊ីអីអញ្ចឹងក៏យើងអាចនិយាយគ្នាបានក្រោយទៅពេលហ្នឹងគាត់អមឲ្យថាហោត្រូវទៅឈប់អីអញ្ចឹងអាហ្នឹងអត់កើតទេចាតែបើសិនគាត់និយាយលក្ខណៈថាអូនឯងត្រូវចាំថាមនុស្សវាមានភាសាលួងចាមនុស្សគឺលើសម្ដីឯងបើសិនជាមួយម៉ាត់ងប់ម៉ាត់ហួរបើលួងយើងគឺយើងទៅតាមសម្រួលហ្មងចាល្អបាទអកូនច្រើនគាត់តែរៀនតាមងមូលបានច្រើនចាឆ្លាតតែឃើញនេះពីគេតែប៉ុន្តែបទពិសោធន៍វាមិនច្រើនណាតែគាត់ថាបងធ្លាប់មានមិត្តភ័ក្តិមានបងប្អូនអីចឹងតែគាត់មានបញ្ហារឿងដៃគូច្រើនតែងតែប្រដាស់ដោយោបល់គ្នាអញ្ចឹងណាអញ្ចឹងយើងអាចសូបយោបល់ពីគាត់ខ្លះរឿងពិតរបស់យើងគឺយើងជួបធ្លាប់ជួបខ្លះទៅអញ្ចឹងវាធ្វើឲ្យមនុស្សយើងរឹងមាំអូនចាអ្វីដែលសំខាន់មកតែយោបល់របស់និមលបងនិមលមិញគឺខ្ញុំយល់ស្របតាមព្រោះថាម៉ាក់ខ្ញុំក៏ធ្លាប់និយាយអញ្ចឹងដែរគាត់ថាមនុស្សផងណាមនុស្សស្រីក្តៅមនុស្សផងក្តៅគឺអ្វីដែលសំខាន់គឺចង់គាត់ថាចេះគេហៅថាចេះសំដីសំដីតន់មួយហ្នឹងចេះឥឡូវអញគិតមើលចេះបញ្ចូលអីចឹងបើថាចេះអូនឥឡូវការងារសិល្បៈមើលទៅចេះចេះចេះចឹងណាចំណាយពេលវេលាចឹងឥឡូវអញមករស៊ីវិញទៅអីអីចឹងឥឡូវយើងមិនតាមចិត្តគាត់ត្រូវអត់យើងគាត់នឹងគាត់និយាយស្រួលទៅចាតែក្នុងវគ្គនេះផងដែរលោកអ្នកក៏បានទស្សនាក្នុងការធ្វើបទសម្ភាសជាមួយនឹងបងនិមលរួចមកហើយដូច្នេះមុននឹងជួបជាមួយនឹងបងនិមលក្នុងការធ្វើបទសម្ភាសជាបន្តនេះខ្ញុំក៏សូមអនុញ្ញាតសម្រាប់បន្តិចសិនបាទសូមអរគុណដល់ sponsor ដែលបានចូលរួមកម្មវិធីរបស់យើងដែលមានដូចជាបាទសូមអរគុណដល់ក្រុមហ៊ុន Yura Property ដែលមានដីលោលូលល្អៗដែលមានទីតាំងស្ថិតក្នុងខេត្តកំពង់ឃ្មុំចម្ងាយត្រឹមតែ2គីឡូម៉ែត្រពីរង្វង់មូលសកលវិទ្យាល័យហេសមែនកំពង់ឃ្មុំឱកាសពិសេសទិញដីបានមានទិញដីបានម៉ូតូទិញដីចំនួន2ឡូនឹងទទួលបានទូរស័ព្ទមួយគ្រឿងឬក៏មានមួយជីភ្លាមភ្លាមទិញដីចាប់ពី10ឡូឡើងទៅនឹងទទួលបានម៉ូតូ Mazda X ថ្មីសាឡាងមួយភ្លាមតំណាក់តំណងតាមលេខទូរស័ព្ទ012 46 87 46មួយខ្សែទៀត097 44 77 776នឹងខ្ញុំសូមថ្លែងមកកូនតដាក់បកាសបកាសគឺជាភេសជ្ជៈបើកម្លាំងលេខ1ពីប្រទេសកូរ៉េដែលផ្សំពីយិនសិននិងមានសារធាតុជាច្រើនសម្រាប់ជំនួយរាងកាយនិងខួរក្បាលធ្វើឲ្យរាងកាយមាំមួនកម្លាំងខ្លាំងក្លានិងបង្កើនការចងចាំសូមអរគុណដល់ក្រុមហ៊ុនស្រាបៀរ Special Beer ខ្លាំងជាងគេនិងស្រទន់ជាងគេនឹងខ្ញុំសូមថ្លែងមកគុណដល់ Safe Home Technology ប្រដៅការបំពាក់កាមេរ៉ាសុវត្ថិភាពគុណភាពខ្ពស់ល្អឥតខ្ចោះដល់គេហដ្ឋានកន្លែងធ្វើការនិងឃ្លាំងទំនិញផ្សេងផ្សេងនៅវគ្គនេះសូមសម្រាប់បន្តិចជួបគ្នានៅវគ្គក្រោយក្រុមហ៊ុន Majura Property មានលក់ដីឡូល្អល្អមានទីតាំងស្ថិតនៅក្នុងខេត្តត្បូងឃ្មុំចម្ងាយត្រឹមតែ2គីឡូម៉ែត្រពីរង្វង់មូលសាកលវិទ្យាល័យហេងសំរិនត្បូងឃ្មុំក្រុមហ៊ុនផ្ដល់ជូនយ៉ាងពិសេសតម្លៃចាប់ពី $2,000ឡើងទៅបងរំលោះដោយគ្មានអត្រាការប្រាក់
ទំហំ5ម៉ែត្រគុណនឹង20ម៉ែត្រផ្លូវធំទំហំ16ម៉ែត្រនិង12ម៉ែត្រមានប្រព័ន្ធលូទឹកនិងភ្លើងស្រាប់មានហាងទំនិញភោជនីយដ្ឋានផ្ទះសំណាក់អាងហែលទឹកនិងតារាងបាល់ទាត់ជាពិសេសស្ថិតនៅក្នុងទីប្រជុំជនជិតសាលាខេត្តត្បូងឃ្មុំក្នុងឱកាសដ៏ពិសេសសម្រាប់អតិថិជនទិញដីចំនួន2ឡូនិងទទួលបានទូរស័ព្ទដៃមួយគ្រឿងឬមាសសុទ្ធ1ជីភ្លាមៗទិញចាប់ពី10ឡូឡើងទៅនិងទទួលបានម៉ូតូ Zoomer X ដ៏ថ្មីសន្លាងមួយគ្រឿងភ្លាមៗរស់រានឡើងទិញដីបានមាសទិញដីបានម៉ូតូពីក្រុមហ៊ុន Majura Property ស្វាងអូយវល់មុខណាបើកមានប្រសិទ្ធភាពខ្ពស់ក្នុងការបន្សាបជាតិស្រវឹងតរំទាំងអស់គ្នាបាកាជំនួយស្មារតីក្នុងការបើកបបគ្រប់កលៈទេសៈនិងគូក្បាលឲ្យកាន់តែស្វាហាប់បាកាសម្បូរសារធាតុតូរីនរ៉ូយ៉ាល់ជេលីនិងយឹមសិនលេខ1ពីប្រទេសកូរ៉េបាកាលើកពិភេកជាភៅកម្លាំងស្រាបៀស្ពេសលរចនាល្អឥតខ្ចោះពិសាស្រាបៀស្ពេសលសូមគំភ្លេចស្វែងរកអង្គការក្នុងសម្បកកែដើម្បីឈ្នះទឹកប្រាក់សុទ្ធពី1ដុល្លាររហូតដល់$1,000ស្រាបៀស្ពេសលខ្លាំងជាងគេស្រទន់ជាងគេសេហ្វូមតិចណូឡូជីការពារសុវត្ថិភាពលោកអ្នកជាមួយកាមេរ៉ាសុវត្ថិភាពតាមរជនគេហដ្ឋាននិងការិយាល័យសូមស្វាគមន៍មកកាន់កម្មវិធីអាចកបាំងការឆាករបស់តារាជាបន្តកម្មវិធីរបស់យើងដំណើរការបានក៏មានការចូលរួមឧបត្ថម្ភពីក៏សូមអរគុណដល់ក្រុមហ៊ុន Majura Property ដែលមានដីលោលូល្អៗដែលមានទីតាំងស្ថិតនៅខេត្តត្បូងឃ្មុំចម្ងាយត្រឹមតែ2គីឡូម៉ែត្រពីរង្វង់មូលសាកលវិទ្យាល័យ Hazelton ត្បូងឃ្មុំឱកាសពិសេសទិញដីបានមានទិញដីបានម៉ូតូទិញដីចំនួន2លោនឹងទទួលបានទូរស័ព្ទមួយគ្រឿងឬក៏មានបញ្ជីភ្លាមៗទិញដីចាប់ពី10លោឡើងទៅនឹងទទួលបានម៉ូតូ Summer X ថ្មីសាឡាងមួយភ្លាមទំនាក់ទំនងតាមលេខទូរស័ព្ទ012 46 87 46មួយខ្សែទៀត097 44 77 776ចាននៅក្នុងវគ្គមុនលោកអ្នកក៏បានទស្សនារឿងមហាយរាល់សំណួរផ្សេងផ្សេងដែលសាកសួរអំពីបងនិមលអ្វីដែលសំខាន់នៅក្នុងវគ្គនេះនាងខ្ញុំក៏មានសំណួរជាបន្តដោយសំណួរនេះខ្ញុំឆ្ងល់ថាសម្រាប់បងនិមលណាគឺគាត់លោកអ្នកប្រកាសជាបានដឹងហើយថាគាត់គឺជាប្អូនស្រីបងតុយអញ្ចឹងស្គាល់គាត់ត្រឹមតែបាត់ទីអ្នកទេអញ្ចឹងសម្រាប់បងប្អូនរបស់បងទាំងអស់សរុបទាំងអស់តែម្ដងណាប្រហែលអ្នកដែរបងនិយាយទៅបងប្អូនមក4នាក់ហូបពីស្រីពីងតុយបងគេបន្តមកបងស្រីគាត់មានគ្រួសារហើយបងទី3ចា៎ហើយបងប្រុសពៅមួយទៀតអូ4នាក់ចុះសម្រាប់បងប្អូនបងដែលអ្នកដែលចូលក្នុងវិស័យសិល្បៈហ្មងណាប្រហែលចំនួនប្រមាណអ្នកមានតែ2នាក់បងតែ2នាក់ហ្នឹងទេចា៎គាត់សេនហ្នឹងគាត់ធ្វើការរៀងខ្លួនអញ្ចឹងតែចុះបងប្អូនបងប្អូនគាត់ធ្វើការនៅហាង Jordan Salon ចា៎គាត់មេជាងបរិញ្ញាបត្រផាត់មុខធ្វើសក់អីអូចាំមិនចេះចុះមុខបងប្រុសមុខដូចប្រហែលហ្នឹងហើយគាត់រសាអីមុខដូចខ្លាំងអូកូពីហ្មងគាត់ដាល់ជាងការជំនន់ហ្មងគឺគាត់ដាល់ជាមួយបងយុកហ៎គាត់ទិញអីគេទៅគាត់ឲ្យបងយុកឲ្យគាត់ជូនទៅដល់ពេលគាត់ទៅឃើញគេសុំគាត់ថតចុះទៅឃើញដាល់មួយទៅបងយុកគឺគាត់ធ្វើទីគាត់ដៃគូមួយគ្នាគាត់ថាបងអង្គទៅសុំថតទីអង្គបងយុកថាអេវាមានទុយអញ្ចឹងអើវាប្អូនតាដូចហ្មងចាំឲ្យគាត់ដើរម្នាក់ឯងអត់អីតែគាត់ដើរមកយកទៀតដៃគូទៀតហ្នឹងហើយអញ្ចឹងគឺច្រឡំហ្មងហ្នឹងហើយខ្ញុំមិនឆ្ងល់ដែរពេលហ្នឹងឃើញគាត់ live នៅក្នុង salon របស់បងចន់ច័ន្ទណាតែឆ្ងល់យូរតែអត់ដែរបានសួរឯងចាំឆ្ងល់ប្អូនបងហ្នឹងមកដូចបងទុយណាចាតាប៉ាត់ប្អូនគាត់សោះនេះចង់ដឹងមួយទៀតសម្រាប់បងនេះមកតមានស្រុកកំណើតនៅណាអឺសម្រាប់បងនៅភ្នំពេញហ្នឹងប៉ុន្តែស្រុកម៉ាក់បងនៅកាចេះប៉ាបងស្រុកនៅកំពង់ចាមប៉ុន្តែដល់ពេលឥឡូវគឺយើងមកនៅផ្លាប់ដូចមកនៅពេញយូរអញ្ចឹងអត់មានស្រុកទេ
ដល់ពេលគាត់លក់ផ្ទះពីនោះមកនៅម្ពិញទាំងអស់ហ្នឹងហើយដល់ពេលអញ្ចឹងអត់មានស្រុកទៅគេទេនៅម្ពិញចាអញ្ចឹងឥឡូវខ្លះជាអ្នកម្ពិញហើយអ្នកម្ពិញហ្មងអីមើលស្បែកដល់ម្ពិញនិយាយលេងក៏អ្នកខាតសសជាងយើងទៀតព្រោះយើងថតហ្នឹងហើយអឺឥឡូវហ្នឹងគឺបិណ្ឌ5មិញមែនទេចិត្តក្នុងឱកាសបិណ្ឌជុំបិណ្ឌហើយអញ្ចឹងសម្រាប់បងណាកថានឹងទៅការដើរដំណើរកំសាន្តនៅទីខេត្តណាដែរអឺបើសម្រាប់បងប្រហែលជាអត់ទៅខេត្តឆ្ងាយអូនយើងទៅវត្តអីហើយប្រហែលជាទៅលេងអណ្ដងធានស្លាយអីហ្នឹងចាចិត្តហ្នឹងព្រោះថាដោយសារវាភ្លៀងផងខែភ្ជុំហើយយើងអត់សូវមានពេលដែរព្រោះថាអូបងធ្វើការរហូតដែរហ្នឹងទោះបីភ្ជុំហើយហ្នឹងដាក់បិណ្ឌហ្នឹងណាគឺប្រហែលជាបានឈប់ទៅថ្ងៃភ្ជុំធំហ្នឹងឯងអញ្ចឹងបងប្រហែលជានៅលេងចិត្តមិនពេញហ្នឹងឯងបងគិតថាបំណងភ្ជុំឆ្នាំហ្នឹងណាគិតថានឹងបងទៅប្របានប្រហែលវត្តដែរនិយាយចំទៅបើចិត្តបងហ្មងចង់ទៅឲ្យទៅបានច្រើនហ្នឹងអូនមកថាយើងអស់ហ៊ានសន្និដ្ឋានណាតែបងចង់បើចិត្តយើងហ្មងគឺចង់ឲ្យទៅបាន7វត្តឲ្យគុំ7វត្តទៅព្រោះដោយសារអីអូវាល្អព្រោះដោយសារម៉ាក់បងគាត់ខូចដែរចង់ទៅឲ្យច្រើនអញ្ចឹងណាប៉ុន្តែអូបើសិនជាទូបីជាយើងអត់ទៅក៏យើងចែកគ្នាទៅទៅចាចាចុះបច្ចុប្បន្នបងហើយនៅមកតុយនៅជាមួយគ្នាឬក៏បែកផ្ទះគ្នាបងនៅមួយគាត់តាថ្ងៃហ្នឹងហើយនិយាយនៅផ្ទះបងគឺណយប្អូនបងគាត់នៅជាមួយបងតែគាត់នៅហាងមុំហ្នឹងមកពួកដោយសារគាត់ធ្វើគាត់មានបន្ទប់ផ្ទះគាត់នៅលើហ្នឹងគេងនៅហ្នឹងពួកដោយសារគាត់ត្រូវធ្វើការនៅហ្នឹងគាត់ធ្វើច្រើនអញ្ចឹងគាត់លក់អវ៉ាន់ផងអីផងអញ្ចឹងនៅហ្នឹងហើយគឺបងតុយហើយនឹងប៉ាបងហើយនឹងក្មួយបងពីរនាក់តែប៉ុណ្ណាពួកបងស្រីបងគាត់នៅប្រាក់លងវែងហ្នឹងនៅមួយគូសាមប្រកបហើយទឹមតែគាត់មកឡើងមកលេងមួយថ្ងៃហ្នឹងហើយដល់ពេលហើយគាត់ទៅវិញហើយចឹងស្ងាត់ដែរហ្នឹងពេលខ្លះអូប៉ាបងគាត់ធ្វើការដែរតែគាត់ធ្វើការជាមួយបងស្រីគាត់បកកើតហ្នឹងណានៅក្នុងម៉ាតបងតុយបើគាត់ទៅពួកម៉ាក់គាត់ទៅស្ងាត់បងនៅម្នាក់ឯងបើបងថតទៅជួនកាលក្មួយបងទៅរៀនទៀតគឺចាក់សោអត់ទេអត់មានអ្នកនៅអត់មានអ្នកនៅនៅទីស្កាត់ជ័យចាចាឥឡូវសួរអំពីចង់ថាចេះនាងខ្ញុំតែងតែស្លាញ់រៀងបងមូលយូរហើយរៀងគាត់ស្អាតតែឲ្យអត់ដែរឃើញថាអូបែករៀងអីណាណីធាត់អីជាងហ្នឹងគឺមិនដែរបានឃើញទេអញ្ចឹងសម្រាប់បងណាបងមានការថែរក្សារៀងបានល្អមែនតើមករបៀបថែរបៀបមិនដែរបងចានិយាយទៅបើសម្រាប់រៀងបងដូចថាវាបំណោយផលពីធម្មជាតិដែរយើងវាមិនទុបបីជាយើងធាត់ក៏វាអត់ធាត់ខ្លាំងដែរបើនៅក្រៅមើលអត់ឃើញធាត់ខ្លាំងគាត់ថាពេលដែលយើងមានសាច់អញ្ចឹងគេថាអឺដូចរៀងស្អាតស្អាតវិញតែដល់ពេលយើងចូលទទួលអត់ស្អាតណាស់យើងស្រាប់ទៅពេលចូលទទួលក៏អត់ស្អាតដែរបងចេះធាត់ពេលបងមកពីអាមេរិកនេះបងឡើងត្រឹម51ប៉ុន្តែវាអត់ឃើញធាត់ទេប៉ុន្តែពេលដែលយើងចូលកាមេរ៉ាទៅមិនឃើញធាត់ប៉ុន្តែអូនិយាយចំទៅគឺបងពេលជប់ឡើងយកអត់សញ្ញាំបងមកពីបងជួយញ៉ាំផ្អែមហ្នឹងហ្នឹងហើយផ្អែមមកជួយញ៉ាំនេះផ្អែមបានន័យថាថ្ងៃណាឃ្លានឃ្លានយូរយូរម្ដងទេចាប៉ុន្តែអត់អត់ដែរនឹកជួយញ៉ាំតែមួយជូរប្រហែលជាអាចជួនកាលជាកតាមួយដែរអ្នកដែលគាត់ទៅជួយញ៉ាំផ្អែមផ្អែមគឺឡើងក្លូលឿនប៉ុន្តែបងមកមានវិធីសាស្ត្រអីច្រើនគាត់ថាពេលដែលយើងមានអារម្មណ៍ថាអូខេយើងគេងអត់គ្រប់គ្រាន់អញ្ចឹងយើងគេងទៅញ៉ាំទឹកឲ្យច្រើនទៅប៉ុណ្្នឹងទៅហើយនឹងបើញ៉ាំយើងញ៉ាំធម្មតាហ្នឹងបងអត់មានតបើខ្ញុំវិញគឺនៅពេលដែលខ្ញុំញ៉ាំបាយខ្ញុំមានអារម្មណ៍ថាខ្ញុំញ៉ាំបាយខ្ញុំឡងសាច់ហ្មងតែបើថាខ្ញុំអត់ញ៉ាំមិនខ្ញុំជឿខ្ញុំញ៉ាំតែចំណីអញ្ចឹងរាល់ការញ៉ាំរបស់ខ្ញុំគឺខ្ញុំអត់ឡើងគីឡូគឺនឹងតែបើថាហ៊ានតែខ្ញុំដាក់បាយទៅបន្តិចខ្ញុំឡើងការពិតអូនបាយគឺជាស្ករនិយាយតើបើថានេះច្បាប់ពេទ្យណាគឺដោយសារម៉ាក់បងឈឺបងដឹងអង្គយើងគឺមានជាតិស្ករច្រើនណាស់ចាប់ពីម៉ោង7យប់ទៅចាគឺជាតិស្ករក្នុងបាយយើងគឺឡើងខ្ពស់ហ្មងតែបើអូនញ៉ាំធម្មតា6អត់អីតែបើអូនចាប់ពី7 8អូននឹងដាក់បាយទៀតណាឡើងគីឡូលឿនមែនតើហើយបើអ្នកទឹកនោមផ្អែមគេឲ្យញ៉ាំបាយមកល្ងាចឡើងបាទចាអូជាតិស្ករខ្លាំងចាមុននេះដូចបងនិមលបានបញ្ជាក់ថាដូចចង់បង្កើតជាអាជីវកម្មតខ្លួនណាដូចជាឡាយលក់ទៅតាមអនឡាញចានិយាយទៅមានអ្នកសួរបងច្រើនណាស់សម្រាប់តែបងធ្វើពិធីការនេះណាប៉ូលីកាមក៏អ្នកពិធីករគ្នាឯងក៏គេសួរដែរក៏ប៉ុន្តែចាប់ផ្ដើមពីដំបូងបងលក់ធ្រត់លក់កៅយូហ៎តាំងពីបងធ្វើជាអ្នកហៀបឯកសារនៅស៊ីតអិនហ្នឹងមិនតន់ធ្វើពិធីការនេះចាការចំណងហ្នឹងក៏បងតន់ចូលសិល្បៈដែរ
ការជំនន់ហ្នឹងបងធ្លាប់លក់អាយម្ដងដែរតែគាត់ថាយើងយកពីថៃមកតែគាត់ដោយសារម៉ាក់បងចាប់ដើមឈឺទៅយើងបោះបងចោលអស់គឺយើងយកពេលវេលាទៅមើលគាត់ប៉ុន្តែដល់ពេលឥឡូវបងនឹកឃើញថាចេះស្រឡាញ់ដែរប៉ុន្តែអ្នកលក់វាច្រើនពេកអណៃដឹងស្រាប់ហើយតាម Facebook អីគឺអ្នកលក់ច្រើនទីអ្នកទិញទៀតដល់ពេលចេះបងនឹកឃើញថាមាន Fan ណាអ្នកស្រីស្រីនឹងគាត់ Message មកបងអូបងកាអាយគាត់ថតរូបយើងមកក្នុង Facebook គាត់ Share មកថាបងកាអាយនេះបងទិញណាហើយតាអូនបងទិញយូរហើយអញ្ចឹងបងឲ្យលក់ឲ្យខ្ញុំមកអញ្ចឹងណាបងធ្លាប់លក់រោគឲ្យម្នាក់ហ្នឹងម្ដងគាត់ message ពេញតាម Facebook គាត់ដោយសារគាត់ប្រាប់បងពេកគាត់បងស្រឡាញ់បងទៅកាត់មកបងពាក់បានតែម្ដងគាត់គាត់ស្រឡាញ់មែនទេកាលនោះចាំតម្លៃលក់គាត់85រោគការមកកាត់100ជាងពាក់បានតែម្ដងលក់គាត់85គាត់ទិញគាត់អាសា message មកឲ្យមានអ្នកខ្លះទៀតបងកាមិនឲ្យលក់ឲ្យមកទឹកមកឯងតែពេលនឹកឃើញចំកាយយើងច្រើនលេងពាក់ច្រើនមែនតែនហ្មងយើងពាក់ថតម្ដងពីរដងអញ្ចឹងយើងឈប់ពាក់ឯងអត់អាចពាក់ទៅថតឡើងទៅទូម្ដងទៀតពីរដងឯទៀតបានទេដល់ពេលអញ្ចឹងគាត់នឹកឃើញថាបើលក់ទៅឡាយលេងលេងដំបូងបងគិតថាអត់ដាច់ទៀតអត់មានយកស្បោងយកអីមកច្រកទេអូនហើយគឺឡាយលេងលេងអញ្ចឹងមានណាងឯនេះក៏បងលក់ដាច់បាន500មួយថ្ងៃហ្នឹងបាន500ហ្នឹងហើយហើយអត់មានស្បោងដាក់អីគេទេទៅដល់គឺសេកណ្ដាបោះលើកអាយទុយទុយឡងវល់វិញហ្នឹងហ្មងទៅទៅឆេកមិនគេម្ដងទៀតហ៎អញ្ចឹងអូដល់ពេលបាន2ថ្ងៃទៀតបងឡាយទៀតបងទិញស្បោងមកហ្មងដាច់ទៀតឥឡូវអស់លេងគេឲ្យមកទឹកអស់ហើយប៉ុន្តែសម្រាប់ឥឡូវនេះគឺបងគំនិតគិតអីចង់លោកអាយមកទឹកអីចង់លោកអាយថ្មីព្រោះថាបងមានម៉ូយឥឡូវគឺថាពួកគាត់ទិញទៅសាច់ស្អាតព្រោះបងជួយចិត្តអ្នកនិយាយចាំទៅគឺស៊ីវិល័យក៏អាយបើសាច់ស្អាតបងអត់ពាក់ឬថាទិញតាមអនឡាញមកប៉ះសាច់ស្អាតស្ដាងឲ្យបងពាក់ហ្មងដូចអាយបងកំពុងពាក់នេះស្អាតមែនតើហ្នឹងហើយទោះបីជាវាសាច់ស្ដាងតែគាត់សាច់វាហាប់ហ្នឹងវាសាច់ស្អាតចាអញ្ចឹងបងលោកអាយថ្មីឥឡូវហ្នឹងចាតែគាត់ថាយើងអត់បើកហាងទេយកតាមពេលមើលយើងលក់តាមនៅផ្ទះបានថាការងារលក់អនឡាញក៏ពិតពិសេសណាហើយក៏មើលឯអ្នកលក់អនឡាញណាអូនលុយសល់អត់មានចំណាយទាំងអស់ហើយ delivery ភ្ញៀវគេចេញទៀតយើងអត់ចេញទេចាដល់ពេលអញ្ចឹងនេះគឺជា small business យើងមួយណាយើងចាប់ដើមលក់ទៅបើថ្ងៃមុខទៅយើងមានអីផ្សេងទៀតយើងប្រៀបតាមហ្នឹងប៉ុន្តែបងអត់ចង់បើកហាងហ្មងពួកយើងចំណាយពេលច្រើនដល់បើកហាងណាបើសិនជាយើងបង្កើតតែពេកយើងលក់តាមហ្នឹងទៅគឺវាល្អដែរចាចុះទៅថ្ងៃណាគាត់សម្រាប់ថ្ងៃណាគាត់បងមិនចង់បើកហាងអត់ចឹងបងក៏ពិតបងចង់តែបើកហាងធម្មតាការងារសិល្បៈដូចយើងវាអាចនៅថិតថេរហើយយើងត្រូវតែមាន business មួយសម្រាប់ក្រុមគ្រួសារយើងសម្រាប់ខ្លួននេះពេលដែលយើងមានគ្រួសារមានកូនអីយើងចំណាយច្រើនណាអញ្ចឹងបងចង់បើកព្រោះថាបើសម្រាប់ចិត្តបងដែលចង់បើកឥឡូវភោជនីយដ្ឋានក៏ពិតបងស្រឡាញ់បងប៉ុន្តែអង្គុយគាត់បើកអលីម្ដងហើយចាព្រោះថាយើងអត់មានជំនាញទីមួយយើងអត់មានជំនាញការធ្វើម្ហូបបងអត់សូវចេះធ្វើម្ហូបទេនិយាយមានពងបាក់ចិត្តតែមានប្តីនឹងមិនទេតែយើងអត់សូវចេះធ្វើម្ហូបអញ្ចឹងប៉ុន្តែគាត់ថាមនុស្សប្រុសលើគឺគាត់open ច្រើនគាត់សិនគាត់ខ្វល់ពីនឹងហ្នឹងឯងព្រោះថាស្រីស្រីយើងធ្វើការដែរអញ្ចឹងបងចង់ថាបើកលក់កាអាយទៅលក់ផលិតផលថែរក្សាស្បែកមានថ្នាំលេបឲ្យសាច់សអីអញ្ចឹងណាបងចង់លក់លឿនអញ្ចឹងព្រោះថាឥឡូវហ្នឹងបងក៏ត្រៀមធ្វើ presenter ឲ្យថ្នាំសាច់ស្អាតមួយដែរទៅមកពីចិនណាអូសុំទោសមកពីកូរ៉េបោះកូរ៉េផ្ទាល់តែម្ដងចាអញ្ចឹងកំពុងតាក់តងថត spot អីហើយទីទៀតបងប្រែណបាសដើមមកណាហាឧទាហរណ៍បងមកជួបអនឡាញចឹងបងអាចហ្វ្រីអនឡាញមកកំប៉ុងមកចឹងគាត់ថាសុំអនឡាញថតតែថ្នាំតម្លៃ35ដុល្លារអនឡាញញ៉ាំបាន2ខែកន្លះគឺធូរថ្លៃមែនតើណាចាខែកន្លះបងច្រើនហើយញ៉ាំទៅគឺភ្លឺពីក្នុងមកហ្មងព្រោះឥឡូវបងពុងសាកញ៉ាំដែរបងសាកញ៉ាំបានអស់កន្លះកំប៉ុងហើយខូឡាជែនទៅយ៉ាងម៉េចវាជាខូឡាជែនគ្លូតាលាយចូលគ្នាប៉ុន្តែវាជាថ្នាំគ្រាប់ណាអនឡាញអាចញ៉ាំមួយថ្ងៃបាន2គ្រាប់ផឹកហើយនឹងរៀបគេងវាជួយឲ្យស្បែកយើងសពពីខាងក្នុងហើយវាកាត់អាស្នាមអត់រយនឹងឡើងមុននេះវាអត់សូវឡើងមុននេះពួកយើងសិល្បៈយើងគេអត់សូវឆ្អែតចាចាមានបញ្ហាស្បែកខ្លួនថាកន្លងមកការខ្ញុំជួបគាត់ហ្នឹងគឺគ្រឿងខ្មៅជាងហ្នឹងជាជាក់ចឹងថាបងមកលើផ្លាច់ជាងមុនខ្ញុំជួបស្នីវាភ្លឺការប៉ះថ្នាំបកូរ៉េអូនអាជាធម្មតាមនុស្សយើងហាក់ដែរបានថាក្មេងៗសាច់ស្អាតតែអត់មានមុនការប៉ះគាត់មានខូឡាជែនពេញខ្លួនប៉ុន្តែដល់ពេលដែលយើងវិវត្ត
ខ្លួនមករៀងវ័យមួយគឺ collagen របស់យើងក្នុងខ្លួនគឺវាអស់ហ្នឹងចាំមិនយើងត្រូវញ៉ាំបន្ថែមទៀតអញ្ចឹងអត់អីបើសិនជាតិចទៀតបងយកចូលមកពេលបងជួបអីអញ្ចឹងគឺបងឲ្យអ្នកកំប៉ុងសាកហើយជួយទៅថតរូបឲ្យបងកំប៉ុងប៉ុងបានអរគុណច្រើនបងចាស្អាតហើយចិត្តល្អទៀតចាចានៅក្នុងវគ្គនេះបងដែរលោកអ្នកក៏បានទស្សនាជាមួយនឹងការធ្វើបទសម្ភាសជាមួយនឹងបងនិមលតាំងពីដើមដល់ទីបញ្ចប់រួចមកហើយហើយនេះខ្ញុំពិតជាអរគុណខ្លាំងមែនតើបងណាចាជាកូនជាចុងក្រោយបងនិមលមានពាក្យពេចន៍អីសម្រាប់ការតថ្លែងអំណរគុណទៅកាន់បងប្អូនទាំងអស់គ្នាក៏ដូចជា fan fan ក៏ដូចជាអ្នកដែលជួយបងនិមលតាំងពីការឈានចូលជាមួយវិស័យសិល្បៈតាំងពីដំបូងរហូតដល់សព្វថ្ងៃនេះផងដែរចាសម្រាប់នេះខ្ញុំជាចុងក្រោយនេះខ្ញុំក៏សូមអរគុណទៅដល់ពិធីការនេះដល់ស្រស់ស្អាតពិធីក៏ដល់ស្រស់សង្ហាចាហើយអរគុណមែនតើជាមួយនឹងប៉ុស្តិ៍ទទួល Fresh New ចាដែលបានផ្ដល់កិត្តិយសដល់នាងខ្ញុំចូលរួមផ្ដល់ជាបទសម្ភាសន៍បកស្រាយនៅបញ្ហាខាងក្រោយឆាករបស់យើងខ្លះទៅក៏រឿងជីវិតបាត់របស់យើងជីវិតប៉ិននឹងខ្លះខ្លះទៅចាចាជូនដល់ប្រិយមិត្តទស្សនិកជនដែលគាត់បានទស្សនាហើយនាងខ្ញុំក៏សូមអរគុណដល់ទស្សនិកជនទាំងអស់ដែលតែងតែគាំទ្រនាងខ្ញុំក៏ដូចជាបងប្រុសផងដែរចាហើយអរគុណអ្នកដែលធ្លាប់ជួយការងារសិល្បៈមានដូចជាបងសួរបងមុំចន់ច័ន្ទអីអញ្ចឹងតែគាត់ផ្ដល់ឱកាសឲ្យយើងធ្វើការច្រើនហើយអរគុណទាំងអស់អរគុណអ្នកដែលឲ្យជាការងារដូចជា user ផ្សេងផ្សេងអីអញ្ចឹងណាចាអរគុណមែនតើចាឲ្យជូនពរនៅក្នុងឱកាសប្រជុំបិណ្ឌនេះសូមឲ្យធ្វើដំណើរទៅណាទីចិត្តទីឆ្ងាយគឺទទួលបានសុខសុវត្ថិភាពទាំងអស់គ្នាចាអរគុណជាចុងក្រោយនេះខ្ញុំក៏សូមអរគុណចាបងសនិមោដែលបានផ្ដល់ពេលវេលាដ៏មានតម្លៃក្នុងការធ្វើបទសម្ភាសជាមួយនឹងកម្មវិធីរបស់យើងតាំងពីដើមដល់ទីបញ្ចប់ហើយយើងខ្ញុំទាំងអស់គ្នាក៏សូមថ្លែងអរគុណទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាក៏ដូចជាប្រិមត្តទូទាំងអ្នកជំនាន់ទាំងអស់ដែលតែងតែចំណាយពេលវេលាដ៏មានតម្លៃក្នុងការទស្សនាជាមួយនឹងកម្មវិធីអាចកំបាំងក្រៅឆាកតារាជារៀងរាល់សប្តាហ៍ផងដែរហើយក៏សូមខន្តីអភ័យទោសរាល់ពាក្យពេចន៍ក៏ដូចជាការសាកសួរជាមួយនឹងសំណួរផ្សេងៗដោយអចេតនាផងដែរចា៎ដែលខុសឆ្គងអចេតនាចា៎បាទកម្មវិធីរបស់យើងដើមក៏មានការចូលរួមឧបត្ថម្ភពី sponsor ដែលមានដូចជាបាទសូមអរគុណដល់ក្រុមហ៊ុន Yura Property ដែលមានដីលោលក់ល្អៗដែលមានទីតាំងស្ថិតនៅក្នុងខេត្តក្បូងឃ្មុំចម្ងាយត្រឹមតែ2គីឡូម៉ែត្រពីរង្វង់មូលសកលវិទ្យាល័យ Kingsbury ក្បូងឃ្មុំអបកាពិសេសទាំងដីបានមានទាំងដីបានម៉ូតូទាំងដីចំនួន2លោនៅទទួលបានទូរស័ព្ទមួយគ្រឿងឬក៏មានវិជីភ្លាមភ្លាមទាំងដីចាប់ពី10លោឡើងទៅទទួលបានម៉ូតូ Mazda X ថ្មីសាឡាងមួយភ្លាមតំណតំណតាមលេខទូរស័ព្ទ012 4687 4646អ៊ុកសាទិត097 44 47 776នេះខ្ញុំសូមផ្លែនគុនតឡាបាកាសបាកាគឺជាភេសជ្ជៈប៉ឹងកម្លាំងលេខ1ពីប្រទេសកូរ៉េដែលផ្សំដោយយិនសិននិងមានសារធាតុច្រើនសម្រាប់ជំនួយរាងកាយនិងខួរក្បាលធ្វើឲ្យរាងកាយមាំមួនកម្លាំងខ្លាំងក្លានិងបង្កើនការចងចាំសូមអរគុណដល់ក្រុមហ៊ុនស្រាបៀរ Special Beer ខ្លាំងជាងគេនិងសតុនជាងគេនេះខ្ញុំសូមផ្លែនគុនត្រាសេហ្វូមเทคโนโลยีផ្ដល់នូវការបំពាក់កាមេរ៉ាសុវត្ថិភាពគុណភាពខ្ពស់ល្អឥតខ្ចោះដល់គេហដ្ឋានកន្លែងធ្វើការនិងក្លៀនតំណែងផ្សេងផ្សេងបាទយើងខ្ញុំទាំងពីរនេះក៏សូមអរគុណដល់ហាងលក់សម្ភារៈបំពាក់ Mr. Man ដែលបាន Sponsor ជាមួយសម្ភារៈបំពាក់ដ៏ស្អាតស្អាតដល់យើងខ្ញុំទាំងពីរនេះបាទ Mr. Man គឺមានពីសាខាដែលសាខាទី1ជាប់ជាមួយនៅ Stop Lion និងសាខាទី2នៅខាងក្រៅរំកនគរីធំចា៎នៅក្នុងឱកាសចិត្តពិធីបំជុំបាននេះពេលខាងមុខនេះយើងខ្ញុំទាំងអស់គ្នាក៏សូមជូនពរឲ្យបងប្អូនទាំងអស់គ្នាធ្វើដំណើរទៅទីស្រុកកំណើតក៏ដូចជាការដើរដំណើរកំសាន្តនៅបណ្ដាខេត្តនានាក៏សូមប្រកបសុវត្ថិភាពក៏ដូចជាទាំងត្រឡប់ទាំងទៅក៏ដូចជាត្រឡប់មកវិញទាំងអស់គ្នាផងដែរចា៎នៅពេលនេះកម្មវិធីរបស់យើងដល់ទីម្ចាស់ផ្សំអរគុណសូមជម្រាបលា